ខ្ញុំកណ្ណាសូមធ្វើការគោរពចំពោះលោកម្ចាស់ជាប្រធានរាជរបស់ដែលគង់ចូលរួមមើលហើយចម្រើនពរញោមប្រុសស្រីគ្រប់គ្នាផងដែលអ្នកចូលរួមមើលដូចគ្នានៅក្នុងពេលយប់នេះអាត្មាឡាយនិយាយអំពីមោទនភាពជាតិតិចញោមបានហើយជាប្របាក់ស្ដាប់តិចហើយមានបាក់គេរួមក្រោយខ្នងគេចាក់ធំបាក់រួមគេកាញោមជួយខមមិនប្រាប់ទេញោមស្ដាប់សលេងយ៉ាងមិនដែរហើយលោកវាមិនលើអីចាំស្មាននិយាយក្រោយព្រោះគេរួមក្រោយខ្នងជាប់វត្តញោមជួយប្រាប់សលេងតិចស្ដាប់បានច្បាស់ទេបើមិនទេថែមសលេងតិចមានញោមស្រីម្នាក់គាត់សួរអំពីរឿងមោទនភាពជាតិហ្នឹងញោមមោទនភាពមោទកភាពមោទនភាពតាមពិតទៅភាសាថាមោទកភាពហើយនឹងមោទនភាពដូចគ្នាទេចង់បកស្រាយបែបភាសាតិចសិនមោទនៈហើយនឹងមោទកអមោទកភាពប្រែថាអ្នកត្រេកអរអ្នកដែលត្រេកអរអ្នកដែលពេញចិត្តសប្បាយទៅក្នុងអីមួយដែលជារបស់ខ្លួនគេថាមោទកសម្រាប់យកបុគ្គលដល់ពេលមោទនៈសម្រាប់យកកិរិយាត្រេកអរនៃចិត្តដូចយើងនិយាយថាមោទនៈភាពភាវៈនៃចិត្តហ្នឹងវាធ្វើការត្រេកអរតែមោទកភាពបានន័យថាបុគ្គលអ្នកត្រេកអរភាវៈនៃបុគ្គលអ្នកត្រេកអរឥឡូវមិនចង់និយាយពីរឿងភាសាសាស្ត្រក្នុងប្រមាណនេះវាចេះណាញោមហើយបានជាគេចេះតែនិយាយថាពូជសាសមួយមួយប្រសិនបើបាត់បង់នូវមោទនភាពជាតិពូជសាសហ្នឹងអាចរលាយបានហើយសួរថាតើប្រទេសជាតិនោះវាតាក់តងស្អីរឿងមោទនៈនោះមោទនៈភាពក្នុងវប្បធម៌មោទនៈភាពនៅក្នុងអ្វីដែលជារបស់ខ្លួនអាចប្រអត់ដល់នោះវាយ៉ាងម៉េចអាត្មានិយាយអំពីការកកើតឡើងនៃមនុស្សនៃបឋមកម្មឲ្យញោមស្ដាប់ខាងដើមបន្តិចហើយនឹងដំណើរតាមតោងនៃការវិវត្តមកណាបើនិយាយទៅតាមគម្ពីរដែលមាននៅក្នុងពុទ្ធសាសនាលោកបាននិយាយអំពីការកកើតនៃកម្មសាជាថ្មីបន្ទាប់មកពីផែនដីនឹងត្រូវបានឆេះទៅហើយពេលណាដែលផែនដីនឹងកកើតជាថ្មីសំគួរដល់ការដល់ពេលវេលាហើយសត្វលោកទាំងឡាយដែលមកអាស្រ័យនៅលើផែនដីនឹងមុនគេបង្អស់គឺពពួកព្រំពពួកព្រំមលោកព្រោះនៅក្នុងសម័យដែលផែនដីវិញនេះសត្វលោកមានសល់ទេសត្វលោកនៅក្នុងពពផែនដីរបស់យើងនឹងអត់មានសេះសល់សំបីតែមួយបន្ទាប់ពីការស្លាប់ទៅនោះបដិសន្ធិក្នុងកំណើតនៃចក្រវាឡតៃលោកថាផែនដីនេះក៏កើតឡើងវិញដមមនៅបានហើយសត្វដែលមកចុះជន់លើផែនដីនឹងមុនគេមកអាស្រ័យលើផែនដីមុនគេមានតែពពួកព្រំតែប៉ុណ្ណោះអាត្រង់កន្លែងហ្នឹងញោមពុំតាន់សួរថាមែនអត់តើវាគួរដល់ការជឿបានអត់តែនេះអាត្មានិយាយស្ដាប់សិនថាដំណើរឡើងតោងវាយ៉ាងម៉េចដ
ដល់ពេលប្រភេទពួកព្រមទាំងឡាយដែលមកអាស្រ័យផែនដីនោះសត្វណាដែលវាលពឹសដែលវាឆ្ងល់ដែលវានៅមានការជាប់ចំពាក់អានឫស័យកលេសវាមិនទាន់អស់ហ្នឹងវាចាប់ផ្ដើមអាស្រ័យរបស់របរដែលអាស្រ័យលើផែនដីនោះទៅជាកេះទៅជាគៀវទៅជាលវលនៅក្នុងរឿងសាច់សត្វនៃផែនដីនោះរហូតដល់ទីបំផុតខ្លួនឯងនោះត្រូវបរិភោគនៅសត្វផែនដីនោះជាអាហារដែលផែនដីកើតតបងនោះវាជារបបបរិសុទ្ធដែលវាអត់មានរោគអត់មានអីដល់ពេលអាហារទាំងឡាយដែលជាដុំបំនុចចូលទៅក្នុងរាងកាយរាងកាយនោះក៏ប្រែប្រួលវាត្រូវមានជុះវាត្រូវមានចូលវាត្រូវមានចេញដល់ពេលទីបំផុតពពួកព្រមទាំងឡាយហ្នឹងអស់នៅរិទ្ធអស់នៅអំណាចដែលជាសភាពដើមរបស់ខ្លួនហើយត្រឡប់ទៅជាសាមញ្ញជនធម្មតាដូចជាមនុស្សឥឡូវចាមានភេទជាស្រីមានភេទជាប្រុសបាត់បើតាមធម្មតាពួកព្រមទាំងឡាយរូបរបស់ព្រមដែលកកើតឡើងដោយអំណាចកម្មមានភេទជាប្រុសស្រីទេរូបព្រមបដិសន្ធិដោយកុសលឈាននៅក្នុងឈានវាមានការបែងចែកភេទទេបើជាកុសលធម្មតាធម្មតាដូចញោមធ្វើទានញោមរសាផ្សល់អីចឹងញោមជួយសង្គ្រោះជនដទៃចឹងតួកុសលប្រភេទហ្នឹងនាំឲ្យបដិសន្ធិកំណត់ជាសត្វដែលមានភេទជាប្រុសផងស្រីផងប៉ុន្តែប្រភេទពួកព្រមបដិសន្ធិដោយអំណាចកុសលក្នុងឈានវាអត់មានរាគៈទៅក្នុងនោះដល់ពេលចឹងកំណត់របស់ពួកព្រមទាំងឡាយគ្មានភេទទេញោមដឹងហើយព្រមមានស្រីមានប្រុសហ្នឹងព្រមនេះគ្មានស្រីគ្មានប្រុសទេអារឿងស្រីប្រុសសម្រាប់តែជន់កាមាវចរៈចុះមកទេទេវតាមនុស្សដេរឆានគោកបីឆ្កែឆ្មារហូតទៅសំបីកំណត់តែពុំមានយីមានឈ្មោះដែរប៉ុន្តែលំដាប់ពួកព្រមចាប់ពីរូបព្រមដល់ទៅមិនមានប្រុសមិនមានស្រីឡើយដោយព្រមរតនាបងតំណែងធរខ្ញុំថាប្រុសតាស្រីព្រមអត់មានភេទទេទៅពេលព្រមណាព្រោះកុសលនៅក្នុងឈាននោះវាល្អិតមហាកុសលនៅក្នុងឈាននោះវាមានកម្លាំងខ្លាំងវាកំចាត់បងនៅពូជពងដែលនាំឲ្យកើតនៅភេទប្រុសស្រីវាមានតម្រេកក្នុងនោះអញ្ចឹងណាតែពេលយើងកំណត់ពួកព្រមតបងដែលស្រ័យលើផែនដីមានភេទទេលោកតាមអាស្រ័យផែនដីយូរយូរទៅអនុស័យកលេសវាអត់មានភាពលេឡោះភាពចុះចម្ពាក់កើតឡើងពួកគេអាស្រ័យនៅសាច់កម្ពុជាផែនដីនោះទៅអាហារដែលជាដុំបំនូតចូលទៅរាងកាយវាត្រូវបញ្ចេញដល់ពេលនោះអវយវៈជាភេទស្រីប្រុសក៏បានកើតឡើងមែនដូចវិទ្យាសាស្ត្រគេថាមនុស្សកើតពីស្វាយើងទៅសួរយើងស្វាមកពីណាស្វាកើតពីម៉ែស្វាម៉ែស្វាកើតពីយាយស្វាយាយស្វាកើតពីយាយទួតស្វាអញ្ចឹងមនុស្សវាក៏ថោកទេមកតែកើតពីស្វាវិញចុះស្វាមិនតែពីមនុស្សបាទយ៉ាងនេះពួកគេវាមិនដឹងប្រភពកំណើតមកពីណាដល់ពេលខ្ញុំក៏ចេះតែប្រមើលប្រមាលមុខឯមុខទៅរៀនស្វាវិវត្តសម័យទៅសម័យទៅអញ្ចឹងណាមួយឆ្នាំវាវិវត្តប្រមាណ100ឆ្នាំវាវិវត្តប៉ុន្មានទៅពួកកាត់យល់ទៅថាកំណើតរបស់មនុស្សទាំងឡាយមកពីស្វាទេមនុស្សវាមិនមកពីស្វាទេខ្ញុំឥឡូវមិនចង់និយាយវែងឆ្ងាយរឿងស្វារឿងអីនោះទេដល់ពេលប្រភេទពួកសត្វទាំងឡាយនឹងដែលអាស្រ័យនៅលើភពផែនដីបែងចែកជាភេទញីឈ្មោះជាប្រុសជាស្រីរួចហើយខ្ញុំកលែងតនហារបស់សត្វលោកទាំងឡាយក៏កើតតាមនោះដោយតែភេទតម្រេកត្រីត្អាររវាងស្រីប្រុសក៏កើតតាមនឹងផងវាមានចម្រៀងគេរាំធំបាស់នៅពីក្រោយខ្ញុំបាននិយាយអាត្មាមិនដឹងថាឡាយនឹងវាសម្រេចទៅស្រួលយ៉ាងម៉េចទេពួកនេះគេរាំការក្បែរវត្តនេះជាប់លបងវត្តអាត្មាថាមិនឡាយទេប៉ុន្តែសាកលបងមើលទៅគេរងគេជ្រៀងខ្ញុំធម្មតាទេនឹងវាអញ្ចឹងហើយចាក់ធុងបាសក៏ដល់តែគេចាក់ដល់ម៉ោងណាបងជាប់នឹងដេកទូទៅ
ដល់ពេលមនុស្សកកើតទៅលើផែនដីដំបូងខ្ញុំអត់មានការបែងចែកប្រទេសទេអត់មានការបែងចែកភូមិឋានទេអត់មានការបែងចែកពូជសាសន៍ទេត្រង់ជាសត្វមួយពួកដែលរស់នៅរួមគ្នានៅក្នុងផែនដីនឹងជាមួយពេលនោះខ្ញុំការពុះចែកវប្បធម៌ការពុះចែកភូមិឋានការពុះចែកនៅលទ្ធិកំណត់អត់មានទេលទ្ធិខ្ញុំចំណាំហ្នឹងគំនិតលទ្ធិមួយវប្បធម៌ផ្សេងមួយហើយនឹងភូមិឋានមួយទាំង3យ៉ាងនេះឯងដែលជាហេតុធ្វើឲ្យសត្វលោកនឹងឯងឆ្លោះគ្នាបន្តឡើយបងខ្ញុំត្រូវដឹងថាមនុស្សដំបូងហ្នឹងមនុស្សបឋមកម្មអតិកម្មិកាមនុស្សបឋមកម្មដំបូងពួកគេគ្មានធម៌នឹងទេមាន3យ៉ាងនឹងទេរស់នៅជាក្រុមជាពួកតែមួយប៉ុណ្ណោះរស់នៅជាក្រុមតែពួកតែមួយពេលនោះគ្មានចំនួនទេមានចំនួនឡើយអត់មានប្រទេសទេអត់មានសាសន៍ទេអត់មានភាសាផ្សេងគ្នាទេអត់មានការប្រកាន់ស្អីប្រកួតប្រជែងគ្នាថាយើងត្រូវមានមោទនភាពរបស់យើងបើមិនអញ្ចឹងទេគេយកឲ្យគេប្រឡំឲ្យអត់មានហ្នឹងទេព្រោះសម័យនោះវានៅតែជាពូជសាសន៍តែមួយរស់នៅជុំគ្នាដល់ពេលខាងក្រោយមកទៀតដំណើរវាទៅទៀតណាពួកសត្វទាំងអស់នោះវាកាត់ច្រើនទៅចំនួនក៏វាច្រើនផងខ្ញុំប្រាប់ឲ្យតាន់ហ្នឹងចំនួនសត្វអស់ហ្នឹងក៏វាច្រើនទៅពូជវាមានហើយនោះចំនួនក៏វាច្រើនទៅតណ្ហាកិលេសក៏វាដោះឡើងទី2ណាចំនួនសត្វក៏វាច្រើនតណ្ហាកិលេសរបស់សត្វនោះក៏វាចេះតែដោះទៅភពទ្រពលើភពផែនដីនោះក៏ចាប់ផ្ដើមថយទៅកំលៀតនៃការរស់នៅរបស់ពួកគេចាប់ផ្ដើមកើតឡើងការរស់នៅឆ្ងាយពីគ្នាមកពួកតណេះមកពួកតណោះព្រោះតើការរស់នៅឆ្ងាយពីគ្នាបែបហ្នឹងហើយណាយំទីបបត្តិទៅពួកគេមានភាសាផ្សេងគ្នាខ្ញុំតាមតាន់នេះតើបងរស់នៅជុំនេះពួកតែមួយដល់ពេលនោះគេចេះតែច្រើនរិចម្យ៉ាងទៅអាកលេសខាងក្នុងគេចេះតែច្រើនអាភូក៏ត្រប់ដែលធ្លាប់តែមានលើផែនដីនឹងធ្លាប់តែស៊ីដាវស៊ីតាណាក៏បានដែរដាវតែដកស៊ីពួកសម័យនោះវាតិចហើយភូក៏ត្រប់លើផែនដីវាច្រើនដល់ពេលមនុស្សវាច្រើនអានោះមួយមិនថយអញ្ចឹងវាមកថយចុះពួកគេចែកគ្នារស់នៅក្នុងទិសផ្សេងទីបំផុតអ្វីកើតឡើងការទទួលយកនូវវប្បធម៌មិនស្មើគ្នាភាសាចាប់ផ្ដើមផ្សេងគ្នាមនុស្សបឋមកម្មនិយាយភាសាតែមួយភាសាបាលីលោកមានគេថាមួយដែលលោកនិយាយថាម៉េចលោកនិយាយថាសាមាគតិមូលៈភាសានរាយាយាទីកពេកាព្រះមេណូចស្សតាឡាបាសំពុទ្ធាចាវិភាសរិភាសាបាលីនេះណាដែលភាសាព្រះប្រើសម័យមុនគឺជាភាសារបស់មនុស្សដំបូងគេបង្អស់ញោមគ្រប់គ្នានោះកំណើតរបស់យើងដូនតារបស់យើងនិយាយបាលីទេប៉ុន្តែយូរណាស់ហើយប៉ុន្តែដោយអាត្មាបាននិយាយយ៉ាងកាលណាពួកគេកើតចំនួនច្រើនពួកក៏ទ្របថយចុះកិលេសក៏ច្រើនការរស់នៅឆ្ងាយពីគ្នាកំលៀតឆ្ងាយពីគ្នាទីបំផុតភាសាក៏ចាប់ផ្ដើមទទួលយកពីម៉ែឪផ្សេងៗគ្នាចាប់ផ្ដើមផ្លែកម៉ែឪខាងនោះនិយាយខាងនោះទៅនិយាយតគ្នាវាមិនរសារច្បាប់ដើមទេណាអាណាទៅត្បូងនិយាយបែបត្បូងទៅអាណាទៅជើងនិយាយបែបជើងហ្នឹងទី1ផ្សេងគ្នាណាដល់ពេលទី2ម៉ែឪរបស់គ្រួសារនោះឯងរំលឹកបង្រៀនកូនទៅតាមអ្វីដែលខ្លួនយល់អញ្ចឹងវប្បធម៌ក៏ចាប់ផ្ដើមបាយសាយទៅគំនិតក្តីសិល្បៈក្តីដំណើរការរស់នៅការសាងសង់ស្អីស្អីនោះណាការស្លៀកពាក់ការដេកដើរឈរអង្គុយនោះក៏ទៅតាមម៉ែឪរៀងខ្លួនទៅអាត្បូងរៀនអាត្បូង
អាចជើងពង្រៀនអាចើងអាលិចពង្រៀនលិចអាកើតពង្រៀនកើតភាសាក៏ផ្សេងគ្នាវប្បធម៌ផ្សេងផ្សេងក៏ផ្សេងគ្នាពណ៌សម្បុរការទៅនៅក្នុងដែនដីតិចពណ៌សម្បុរបែបណាទៅនៅក្នុងដែនដីក្តៅពណ៌សម្បុរបែបណាទៅនៅក្នុងដែនដីមជ្ឈុំខ្យល់មុខសងតាពណ៌សម្បុរបែបណាអញ្ចឹងពណ៌ខ្មៅពណ៌សក៏ចាប់បានមានឡើងបកាមួយទៀតអំណាចនៃអាហារទៅនៅក្នុងដែនដីបែបហ្នឹងអាហារបែបហ្នឹងរូបរាងរបស់គេក៏ធំទៅនៅក្នុងដែនដីបែបនោះអាហារបែបនោះរូបរាងគេក៏តូចផ្សេងទៀតហ្នឹងដល់ពេលពួកគេរត់កំលៀតគ្នាយូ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 ទៅចំណាំគ្នាលែងបានពេលនោះការបែងចែកពូជសាសក៏ចាប់ដើមមានឡើងដំបូងពូជដំបូងជើងពូជជើងលិចពូជលិចកើតពូជកើតហើយក៏ដាក់ឈ្មោះទៅទ្វីបអាហ្វ្រិកអឺរ៉ុបអាស៊ីកណ្ដាលអាស៊ីអាគ្នេយ៍អញ្ចឹងទៅធ្វើអូស្ត្រាលីអញ្ចឹងទៅអាហ្នឹងដាច់ឆ្ងាយគេខ្ញុំតាមតាន់តែដំណើររបស់វាគឺអញ្ចឹងដល់ពេលពូជសាសបែងចែកគ្នាអញ្ចឹងរួចហើយឧបាទានក៏វាមានតាមនោះដែរការប្រកាន់មាំថាពូជអញនិយាយភាសាអីគ្នាអញពោះសម្បុរអីហើយកើតក្នុងដែនដីបែបម៉េចពួកក៏ទ្របទាំងឡាយដែលកើតនៅក្នុងរង្វង់ជុំវិញដែនដែនក្បែរក្បែរអញហ្នឹងណាគឺជារបស់អញអាផតពីហ្នឹងជារបស់គេដល់ពេលតម្រូវការវាគ្រប់គ្រាន់ចាប់ដើមធ្វើសង្គ្រាមបន្ទល់គ្នាដើមយកតែបើគិតពីតំណពូជពងរបស់ពួកយើងមនុស្សទាំងឡាយលើរួមពូជតែមួយពូជតែមួយនេះខ្ញុំពូជតែមួយគត់ហ្មងអើញោមច្បាស់សួរអាត្មានិយាយពីអ្វីដែលអាត្មាចង់និយាយថាឲ្យយោមតាមតាន់ថាហេតុអីបានយើងត្រូវមានមោទនភាពជាតិបើនៅពីដើមឡើយមិនចាំបាច់មានមោទនភាពជាតិអីទេពួកយើងពូជតែមួយទៅហើយអញ្ចឹងខ្ញុំដល់ពេលសប្ដថ្ងៃនេះយើងធ្វើការបែងចែកគ្នាដាច់ដោយឡែកដោយឡែកដោយកំណត់អុសដែលវាតែតាមទឹករៀងរៀងខ្លួនអញ្ចឹងដល់ពេលអញ្ចឹងប្រសិនបើពូជសាសនាពូជសាសនាមួយដែលអត់មានមោទនភាពនៅក្នុងអ្វីដែលខ្លួនមាននោះទេណាមានន័យថាពួកគេអត់ស្រឡាញ់អត់ពេញចិត្តមិនយកចិត្តទុកដាក់មិនខ្វល់ខ្វាយទីបំផុតទៅពួកគេមិនស្គាល់ថាខ្លួនឯងជាណាទេនៅក្នុងសម័យដែលពូជសាសនាខ្លាំងដតីទៀតចូលមកគេមានចំនួនច្រើនជាងគេមានការយល់ច្រើនជាងគេឆ្លាតគេឆ្លៀសជាងគេមានកម្លាំងគាត់ខ្លាំងជាងការប្រាំងប្រែងក៏គ្រាន់បើជាងអតសញ្ញារបស់គេក៏ច្បាស់លាន់ជាងពូជសាសដែលអត់មានមោទនភាពជាតិនោះទៅទៅជាពួកគណៈតូចទៅហើយរស់នៅក្រោមអំណាចគេដល់ពេលការរស់នៅក្រោមអំណាចគេមិនមានដែនដីជារបស់ខ្លួនគេមិនមានពូជសាសជារបស់ខ្លួនអញ្ចឹងសិទ្ធិអំណាចក៏វាថយតាមនោះស្រេចហើយតែគេឲ្យរស់ដោយពូជសាសពីដើមធ្លាប់រុងរឿងដូចចាមប៉ានេះនៅក្បែរខាងកើតយើងសម័យបាត់សម័យជ័យវរ្ម័ននឹងច្បាស់គ្នាតែជាមួយព្រះអង្គថាបាទជ័យវរ្ម័នទី7ឡើងរាជឡើងក្រើងរាជហ្នឹងដោយសារយកជ័យជំនះពីលើចាំប៉ាហ្នឹងតើឥឡូវមិនយកចាំប៉ាអត់មានទេចាត់ព្រាត់ទៅនៅនេះតិចទៅនៅនោះតិចបាត់សិទ្ធិអំណាចជារបស់ខ្លួនដល់ពេលហ្នឹងរស់នៅតាមយថាកម្មសាច់ហើយតែគេអនុញ្ញាតឲ្យរស់យើងមិនអាចធ្វើដូចមនុស្សសម័យបឋមអាកាប់ទេណាខ្ញុំអូយរស់នៅបាច់ប្រកាន់ច្រើនទេណាណាក៏ដោយយើងចេះតែយកយើងចេះតែស្វាទៅបាច់បែងចែកពូចាស់ស្អីអត់អញ្ចឹងទេបាទញោមរស់នៅបែបហ្នឹងក្តីទុកនឹងកើតឡើងដល់ញោមមិនខានយើងជាវត្ថុជនត្រូវរស់នៅក្នុងសភាពវត្ថុជនមិនអាចថាកវត្តចោលនៅអតសញ្ញាណរបស់ខ្លួនហើយធ្វើអីតាមតែអំពើចិត្តបរទេសស្អីដល់តែពីយកអញ្ចឹងទីបំផុតទៅពួកញោមនឹងខ្លាចទៅជាពួកគណៈតូចដែលគេមិនទទួលស្គាល់ញោមយល់ទេមនុស្សជុំវិញពិភពលោកគេមិនទទួលស្គាល់ថាយើងជាស្អីទេដល់ពេលគេមិនទទួលស្គាល់ថាយើងជាស្អីមានន័យថាយើងនៅក្រោមគេដល់ពេលយើងនៅក្រោមទេក្តីសក់របស់ញោមត្រូវបានបាត់បង់អាស្រ័យហើយតែគេឲ្យតែប៉ុណ្ណោះចុះបើយើងលែងមានអត្តសញ្ញាណរបស់យើងហ្នឹង
យើងលែងទៅជាម្ចាស់ដីម្ចាស់ទឹកហ្នឹងដល់ពេលយើងប្រាថ្នាថាដីខ្ញុំត្រូវធ្វើស្រែលើដីហ្នឹងហើយខ្ញុំត្រូវប្រមូលភោគទ្រព្យដើម្បីចិញ្ចឹមជីវិតខ្ញុំបំពេញបុណ្យកុសលអត់មានទេព្រោះនែឯងជាពូជសាសដែរបតុកពីលើគេគេឲ្យនៅក៏បានឲ្យនៅក៏បានវាចូលដល់លក្ខណៈអញ្ចឹងយ៉ាងបានទីគេចេះតែនិយាយថាពូជសាសមួយមួយហ្នឹងត្រូវមានមោទនភាពនៅក្នុងអវ័យដែលជារបស់ខ្លួនអវ័យដែលជាអត្តសញ្ញាណរបស់ខ្លួនឧទាហរណ៍វប្បធម៌តាក់ទងចម្រៀងតន្ត្រីសំណង់ប្រាសាទរបបការគ្រប់គ្រងភាសាសាសនាប៉ុន្តែបជាញោមតិចមិនមែនថាឲ្យឋានៈដែលជារបស់យើងយើងដឹងថាវាប្រសាយើងដឹងត្រេកអរមានចង់និយាយចឹងទេនិយាយថាពួកណាដែលមានប្រយោជន៍ហើយលោកយកថាឲ្យតែរបស់ដូនតាស្អីក៏ដឹងតែប្រសាអញ្ចឹងមកទាំងសមាមប៉ាមែនទេណាគឺកំពុងចង់និយាយនៅអវ័យដែលវាមានប្រយោជន៍ដល់យើងឥឡូវញោមស្រីម្នាក់គាត់សាកសួរថាតើតាអវ័យខ្លះដែលជាកត្តាធ្វើឲ្យមនុស្សនឹងមាននូវមោទនភាពក្នុងចិត្តពិតៗណាដីគុណប្រមកវានៅត្រឹមតែមាត់ហើយមោទនភាពជាតិមោទនភាពជាតិប៉ុន្តែខាងក្នុងវាខ្សោះណាតើកត្តាអវ័យខ្លះដែលជាហេតុធ្វើឲ្យមោទនភាពនោះវាកើតឡើងគាត់សួរអញ្ចឹងខ្ញុំយល់ពីសំណួរគាត់ដែរប៉ុន្តែអាវ៉ាអាអាត្មានិយាយខាងដើមពីលើមកនោះចង់និយាយថាពីមុនយើងវាអត់ចាំបាច់មានមោទនភាពក្នុងពូជសាសន៍ទេព្រោះយើងពួកតែមួយគ្នាតែមួយរស់នៅជុំគ្នាសាច់ញាតិតែមួយមានអណាតដើមណាទេតែដល់ពេលឥឡូវយើងកម្រៀតពីគ្នាខ្លាំងពេកលែងស្គាល់គ្នាហើយចាប់ផ្ដើមច្បាំងគ្នាដណ្ដើមពួកកត្រប់ហើយបើពូជសាសន៍ណាមួយអត់មានអត្តសញ្ញាណតខ្លួនទេនឹងត្រូវគេបំបត្តិហើយខ្លាយទៅជាជនជាតិភាគតិចពេលនោះឯងតថាធម្មិកសុខរោគមិនបានឡើយអាមីសសុខសុខក្នុងកាមគុណសុខក្នុងបច្ចុប្បន្ននេះអត់មានទេដល់ពេលអញ្ចឹងតើបានអ្វីជាគ្រឹះក្នុងការបំពេញបុណ្យបានអ្វីជាគ្រឹះក្នុងការស្វែងរកនៅសច្ចធម៌បើជីវិតមួយថ្ងៃធ្វើកញ្ចះគេរស់នៅរស័តតែតាមប្រទេសគេខ្ញុំសាកគិតមើលពូនៅរស់នៅរស័តតែឧទាហរណ៍ណាប្រសិនបើយើងបាត់បង់នៅភាពជាខ្មែរទាំងស្រុងទៅនៅចាក់ព្រាត់ប្រទេសគេនេះបន្តិចបន្តិចការងារត្រឹមតែជាកម្មករគេអញ្ចឹងជាដើមញ៉ាវខ្លួនញ៉ាវប្រានតាមប្រទេសរៀងខ្លួនខ្ញុំគិតថាមិនតើពួកញោមអាចរកទិដ្ឋធម្មិកសុខសុខដែលកើតចេញក្នុងបច្ចុប្បន្នណាតកតងនឹងអភិសាសុខសុខតកតងដោយកម្មគុណសម្រាប់ជ័យចាយវាអញ្ចឹងអាចរកបានទេធានាតែខ្លួនឯងរកបានរកបានទេខ្ញុំមានមួយមានពីរទេដែលរួចខ្លួនក្រៅវានឹងគឺទុកទាំងអស់ហើយចុះបើក្នុងសម័យដែលយើងទុកដោយការចិញ្ចឹមជីវិតបែបនោះសួរថាបងកុសលតែយើងអាចពេញបានទេសិលក្តីសមាធិក្តីអាចពេញបានទេអត់ចុះបើសិលសមាធិនឹងក៏មិនបានផងតើនឹងបង្កើតដោយបញ្ញាក្នុងការស្វែងយល់សច្ចធម៌បានទេអត់អញ្ចឹងនៅពៀនខ្វៀងហើយសម្រាប់ពួកអ្នកបញ្ញាប្រាប្រទេសគេនៅពៀនគឺខ្វៀងហើយសម្រាប់អ្នកដែលមានទីតាំងឈរជើងរបស់ខ្លួនឯងវាតកតងនេះអញ្ចឹងណាញោមយើងមិនមែនទៅកតាំងឯណាបង្កើតមោទនភាពជាតិឲ្យដើម្បីទៅច្បាំងគេណាខ្សែអំណាចវាមិនអញ្ចឹងទេខ្មែរយើងវាមិនជាមនុស្សអញ្ចឹងទេប៉ុន្តែត្រូវការរសារខ្លួនឲ្យគុំបើរោគសក់ក្នុងបច្ចុប្បន្នមិនបានផងយើងទៅធ្វើស្អីឥឡូវចង់បួសក៏បួសបានដែរញោមកូនចៅញោមក្រោយនឹងចង់បួសបានអត់បើម៉ែឪមួយថ្ងៃរកទៅអីជ្រក់ក្ពះបានផងមិនដល់កូនទៅបួសមិនហើយណាទៅមានចិត្តនឿយណាយកម្មទៅបួសវាអត់មានទេអញ្ចឹងអាត្មាចង់និយាយថាខាងដើមយើងមិនចាំបាច់មានមោទនភាពមិនចាំបាច់មានពូជសាសន៍មិនចាំបាច់ប្រកាន់មាំអីចឹងទេប៉ុន្តែមកដល់ឥឡូវប្រសិនបើញោមគ្រប់គ្នាមិនមានអំណងទេញោមបើដែរបដោយទៅគ្រប់ទៅរឿងទេសូមបញ្ជាក់ថាពួកញោមទាំងអស់គ្នានឹងរកក្តីសុខក្នុងបច្ចុប្បន្នមិនបានឡើយ
បើសក់ក្នុងបច្ចុប្បន្នមិនបានទេសក់ក្នុងបរលោកក៏បានដែរនៅពេលណាសក់ក៏មិនបានដែរវាជន់ទេអញ្ចឹងវាតទួយទេខ្ញុំយល់ទេតាមការយល់របស់អាត្មាណាតាមអ្វីដែលអាត្មាទៅត្រិះរិះពិចារណាទៅសង្កេតហេតុផលថាពុជសាសមួយមួយដែលគេមានមោទនភាពនៅក្នុងអ្វីដែលជារបស់ពួកគេណាបកការទី1ពួកគេបានដឹងពីប្រវត្តិសាស្ត្ររឿងប្រវត្តិសាស្ត្រនោះសំខាន់ណាស់ខ្ញុំការដឹងនៅប្រវត្តិសាស្ត្រឲ្យដឹងថាខ្លួនឯងជាស្អីដំណើរដើមតោងយ៉ាងម៉េចណានាជារបស់ខ្លួនណានាគេជាពូជពងរបស់ខ្លួនណាមែនពូជពងខ្លួនការដឹងពីប្រវត្តិសាស្ត្រភូមិឋានប្រវត្តិសាស្ត្រអសរបស់ខ្លួនប្រវត្តិសាស្ត្រសាសនាប្រវត្តិសាស្ត្ររបស់មនុស្សប្រវត្តិសាស្ត្រនៃការគ្រប់គ្រងប្រទេសប្រវត្តិសាស្ត្រនៃវីរបុរសជាតិប្រវត្តិសាស្ត្រនៃពួកក្បត់ជាតិត្រូវដឹងទាំងអស់ហ្នឹងវាទាមទារឲ្យដឹងអញ្ចឹងប្រសិនបើញោមមិនដឹងថាខ្លួនឯងនឹងមកពីណាខ្លួនឯងមានដំណើរដើមតោងបែបម៉េចផងដូនតាយ៉ាងម៉េចមុខមាត់យ៉ាងម៉េចដំណើរការរស់នៅយ៉ាងម៉េចរបបគ្រប់គ្រងយ៉ាងម៉េចភាសាវប្បធម៌បើយើងមិនស្គាល់អញ្ចឹងផងណាញោមសួរថាតើយើងមានចិត្តឯណាទៅត្រេកអរនៅអ្វីដែលជារបស់ខ្លួនដូចមាន់អញ្ចឹងវាកាយកាយរត់ទៅចលេនដល់វាទៅកាយចំកែវមនីវាមិនស្គាល់ណាវាមិនដឹងកែវមនីស្អីផងសួរថាវាត្រេកអរនៅកែវមនីហ្នឹងទេវាមានកំណត់ថាអញត្រូវរសាកែវមនីហ្នឹងយកទុកក្នុងផ្ទះហើយយកវាទៅឆ្នៃហើយទៅជារបស់ស្អីមួយហើយយកទៅប្រើប្រាស់ឲ្យចេញជាប្រយោជន៍បែបនេះបែបនោះវាអត់មានទេញោមព្រោះមន់វាអត់ស្គាល់កែវមនីថាជាស្អីដូចខ្មែរយើងមិនដឹងថាប្រវត្តិសាស្ត្ររបស់ខ្លួនយ៉ាងម៉េចមិនដឹងទាំងស្រុងណាស្អីក៏មិនដឹងស្អីក៏មិនដឹងនេះសួរថាពួកយុវជនកូនកូនរបស់ញោមដែលមិនដឹងអីទាំងស្រុងតើពួកគេទៅមានមោទនភាពអីនឹងរបស់ដូនតាតើមានមោទនភាពអីនឹងរបស់ដូនតាបងយើងមិនដឹងថាវាជាស្អីបងដូចថារបស់មួយក្នុងដៃយើងមិនដឹងថាវាជាស្អីផងតែយើងទៅត្រេកអរអីរបស់ហ្នឹងទៅសន្លឹងឃើញប្រយោជន៍ថាត្រូវយកវាទៅប្រើយ៉ាងម៉េចឬគួររសាទុកដើម្បីជាស្អីជាស្អីណាបដោះខែធួនវាដើម្បីបន្តដល់ណានាណានាវាអត់មានទេព្រោះវាមិនដឹងថាជាស្អីវាទៀមទីឲ្យស្គាល់នឹងសិនយ៉ាងបានគេថាត្រូវរៀនប្រវត្តិសាស្ត្រនោះតតាទី1ត្រូវដឹងប្រវត្តិសាស្ត្រខ្ញុំបានមោទនភាពជាតិនឹងវាកើតបានខ្ញុំចំណាំមើលចុះនិយាយយ៉ាងខ្លីពួកអ្នកស្រឡាញ់ជាតិស្នេហាជាតិជាតិនិយមទាំងឡាយសិតតែពួកដឹងប្រវត្តិសាស្ត្រទាំងអស់នេះមានតែពួកលើកើដែលមិនដឹងប្រវត្តិខ្លួនឯងយ៉ាងម៉េចទេដែលមិនស្រឡាញ់ជាតិរាល់ពួកអ្នកស្រឡាញ់ជាតិទាំងឡាយសិតតែដឹងប្រវត្តិសាស្ត្រញោមតាមសង្កេតមើលចុះអាត្មាជាថាញោមទៅសិក្សាពីប្រវត្តិពួកអ្នកស្រឡាញ់ស្នេហាជាតិតស៊ូដើម្បីជាតិគ្រប់ពួកគេសិតតែដឹងប្រវត្តិរបស់ពួកគេទាំងអស់បានអាចកើតចិត្តនឹងបានបើតាមបើយើងមិនដឹងអីសោះគេបិឆោតថាឯងជាពូជអីក៏មិនដឹងខ្ញុំតើទៅមានមោទនភាពអីនឹងជារបស់ខ្លួនវាអត់មានវាអត់មានសោះឡើយអញ្ចឹងសូមឆ្លើយញោមស្រីបានស្ដាប់ញោមអ្នកសួរណាបានគិតរឡៃហ្នឹងមោទនភាពជាតិដែលវាកើតក្នុងចិត្តហ្នឹងអាស្រ័យការដឹងប្រវត្តិសាស្ត្រដល់ពេលអញ្ចឹងបើយើងចង់ឲ្យកូនខ្មែរយើងមានមោទនភាពទៅតោះខ្សែឬប្រវត្តិសាស្ត្រពួកគេបានដឹងមិនដឹងជាជ្រៅណាមិនបើតែដឹងមកត្រួសមកត្រួសមកល្មមទៅចុះដល់មកមិនដឹងថាដូនតារបស់យើងមុខមាត់ល្អនោះវាយ៉ាងម៉េចកែវភ្នែករបស់ដូនតាយើងដែលស្រឡាញ់ជាតិស្មោះស្ម័គ្រដើម្បីជាតិល្អចំពោះជាតិមែននោះវាមានកែវភ្នែកបែបណាមុខមាត់យ៉ាងម៉េចហើយប្រវត្តិរបស់ពួកក្បត់នោះវាបែបម៉េចដែលដីភូមិឋានយើងមានប្រវត្តិបែបម៉េចរបបគ្រប់គ្រងយើងបែបម៉េចភាសាយើងបែបម៉េចសាសនារបស់យើងបែបម៉េចទិដ្ឋិរបស់ខ្មែរយើងពីដើមប្រកាន់បែបម៉េចវាតើដឹងកន្លែងហ្នឹងដល់ពេលយើងអុយសឡឹងទៅដឹងទៅដឹងថានេះអានេះគួរកវត្តព្រោះវានាំឲ្យចង្រៃជាតិអានេះគួររសាទុកវាព្រោះអានឹងឯងដែលវាជាជំនួយរបស់ជាតិតទៅទៀត
ឃើញនេះកម្រិតបែបហ្នឹងអាចកើតមានឡើងខ្ញុំដល់ពេលយើងសឡឹងថារបស់មានតម្លៃវាមានអញ្ចឹងរឿងអីមិនត្រេកអស់ហីដូចសំណងប្រាសាទដូចក្បួនគ្រប់គ្រងតបដូចក្បួនកសាងប្រាសាទអង្គរប្រាសាទអីអញ្ចឹងប្រសិនបើកូនចៅរបស់យើងដឹងក្នុងរឿងហ្នឹងរឿងអីមិនត្រេកអស់រឿងអីមិនរសាទុកមិនគម្ពីរក្បួនច្បាប់ទស្សនៈឯណាដែលជារបស់ដូនតាណាប្រសិនបើយើងសឡឹងឃើញថាវាមានតម្លៃរឿងអីមិនត្រេកអស់ក្នុងរបស់ហ្នឹងតែបើយើងមិនដឹងអីក៏ឯងប្រវត្តិអីរបស់ខ្ញុំខ្ញុំមិនដឹងទេខ្ញុំកើតមកដឹងតែមិនខ្ចីតែវាទៅត្រេកអស់នឹងរឿងអីអញ្ចឹងបានជាថាមោទនភាពជាតិនឹងវាកើតឡើងបានអាស្រ័យការដឹងប្រវត្តិសាស្ត្រនឹងសិននឹងកត្តាទី1ទេមិនទាន់មិនមែនមានតែប៉ុណ្្នឹងទេប៉ុន្តែទី1ត្រូវដឹងរឿងនេះខ្ញុំអញ្ចឹងបានជាគេចេះតែនិយាយប្រវត្តិសាស្ត្រឲ្យយើងបានដឹងនោះខ្ញុំសម្បីតែរូបអាត្មាសោតកើតមកសម័យក្រោយសង្គ្រាមនេះមានដឹងអីណាកុំតើបានគេបានឯងនិយាយឲ្យស្ដាប់ក្តីរៀនក្តីអីទៅចេះឈឺឆ្អាលឲ្យដឹងរឿងខ្លះខ្លះទេបានចេះស្រឡាញ់ជាតិនោះបើទៅតាមដំណើរដើមតោងទៅពីមុនមានដឹងអីទេការដែលខ្លួនឯងមិនទាន់ដឹងអីនោះគឺសោះសូន្យទេហ្នឹងមកបើទៅបានដឹងរឿងយ៉ាងទៅបានចេះស្រឡាញ់ជាតិសង្គមរបស់ខ្លួនវាតកតោងអញ្ចឹងខ្ញុំនិយាយពីចាក់ស្ដែងវិញអញ្ចឹងបានថាវាទៀមទីរឿងការដឹងប្រវត្តិហ្នឹងផងបានតែមួយនេះមិនមែនតែមួយនេះគឺវាអត់គ្រប់គ្រាន់ទេប្រសិនបើត្រឹមតែការដឹងប្រវត្តិសាស្ត្រមួយវាមិនគ្រប់គ្រាន់ទេដល់ពេលប្រការទី2ចំណេះចេះដឹងផ្នែកទស្សនៈវិជ្ជាការមានចំណេះដឹងផ្នែកទស្សនៈវិជ្ជានេះក៏ជាហេតុធ្វើឲ្យបុគ្គលនឹងឯងមានមោទនភាពជាតិដែរចំណេះដឹងផ្នែកទស្សនៈវិជ្ជាគេថាអ្នកមានទស្សនៈវិស័យចំណេះវិជ្ជានោះក៏គួរតែរៀនដែរដើម្បីបង្កើតមោទនភាពជាតិដល់យុវជនរបស់ខ្មែរយើងតើតើឲ្យពួកគេសិក្សារឿងហ្នឹងពួកជនជាតិដទៃគេតស៊ូដើម្បីប្រទេសគេខ្លាំងគេលះបង់ជីវិតករណីចាំបាច់ពួកគេសុខចិត្តលះបង់ជីវិតដើម្បីពូជសាសន៍របស់គេដើម្បីរក្សាពូជពងរបស់គេតាំងនៅពួកអ្នកទាំងអស់នោះភាគច្រើនសុទ្ធតែមានទស្សនៈក្នុងខ្លួនមិនមែនពួកមនុស្សល្ងងដែលតឡឹងឃើញតាមតម្រូវការមកគុណមកទីដេហ្នឹងទៅស្រឡាញ់ជាតិអត់ទេពួកអ្នកលះបង់បដូរផ្ដាច់បែបហ្នឹងសុទ្ធតែមានទស្សនៈវិស័យដ៏ច្រើនយ៉ាងរឿងចំណេះដឹងផ្នែកទស្សនៈនេះត្រូវមាននៅក្នុងកលបុត្រខ្មែរតើតាសាលារបស់យើងនឹងរៀនណៃនឹងដែរបើយើងរៀនដល់ពីរឿងរោគស៊ីណាអ្នកពេទ្យធ្វើអីកសាងសំណង់ធ្វើអីស្អីទៀតខាងវិស្វករទៅខាងគ្រប់គ្រងខាងហិរញ្ញវត្ថុខាងធនាគារខាងអីអាហ្នឹងរបររោគស៊ីទេពួកអ្នករៀនទាំងអស់ហ្នឹងมันអាចកាត់មោទនភាពជាតិទេអាត្មាមិនមែនចោទថាពួកអ្នករៀនអត់នឹងអត់មោទនភាពទេជាទេចង់និយាយថាវាជាអត់នឹងมันអាចបណ្ដាលឲ្យពួកគេហ្នឹងទៅជាមានមោទនភាពជាតិស្រឡាញ់ជាតិទេព្រោះវាត្រឹមតែជាវាជារកស៊ីទេខ្ញុំយល់ដូចខ្ញុំធ្វើស្រែអញ្ចឹងសម័យយើងធ្វើស្រែខ្ញុំមានចេះណាវាជាអត់នឹងមិនអញ្ចឹងដល់ពេលសម័យគេគ្រាន់អភិវឌ្ឍនឹងវាជាអត់នឹងគ្រាន់តែឲ្យយើងរកលុយកាក់បានច្រើនជាងមុនឲ្យវាធូរជាងមុនប៉ុណ្ណឹងឯងប៉ុន្តែវាមានផ្លៃអីព្រោះវាត្រឹមតែជារបរនឹងការរកស៊ីនេះមិនអញ្ចឹងខ្ញុំអ្នកស្រែនឹងបណ្ឌិតមានអីខុសគ្នាបើគ្រាន់តែរកដើម្បីបាយប៉ុន្តែប្រសិនបើកូនខ្មែរយើងគាត់សិក្សាផ្នែកទស្សនវិជ្ជានឹងវាជាហេតុធ្វើឲ្យពួកគេនឹងមានការគិតវែងឆ្ងាយឧត្តមគតិមនសិការក៏អាចកើតតាមនឹងបានវាអាចនឹងកើតបានដល់ពេលយើងមោទនភាពជាតិប្រកបទៅមានអ្វីណាដែលជារបស់ដូនតាដែលវាល្អដែលវាផលផងរឿងអីពួកគេមិនពេញចិត្តរឿងអីពួកគេមិនរសាឬអីពួកគេនឹងមិនដោះមិនអញ្ចឹងឬអីមិនរសាទុកដើម្បីកូនចៅវាត្រូវតែអញ្ចឹងហើយអញ្ចឹងវាទៀមទីឲ្យសិក្សារឿងនឹងដែរតើតើរឿងកំណត់
្រាប់អាត្មាបានរៀនច្រើនទេខាងផ្នែកផ្លូវលោកគាត់ថារៀននៅក្នុងពុទ្ធសាសនាពុទ្ធិបងប្អូនវាធ្វើឲ្យយើងគិតវែងឆ្ងាយដែរវាធ្វើឲ្យយើងដឹងរឿងខ្លះបានតាមបានគ្រប់ជ្រុងជ្រោយទេដល់ពេលប្រការទី3ប្រការទី3នៅក្នុងប្រទេសនឹងមានជនជាគំរូមានដូនតាមានវីរៈជនមានជនជាគំរូហ្នឹងបានសាងរូបភាពហ្នឹងឲ្យមើលតតគ្នាដល់ចូលចៅចំនួនក្រោយធម្មតាទេប្រសិនបើពួកគេកើតឡើងចំនួនយើងឥឡូវហ្នឹងកើតមកទៅរកតដូនតាណាមួយដែលស្រឡាញ់ជាតិស្នេហាជាតិរកតមួយមិនបានងាកតណាក៏អត់ងាកតណាក៏អត់អញ្ចឹងដល់ពេលអញ្ចឹងពួកគេវាថាមានអារម្មណ៍ល្វឹងល្វើយអស់សង្ឃឹមតូចចិត្តបាក់ទឹកចិត្តវាអត់មានកម្លាំងតស៊ូព្រោះវាអត់មានគំរូវាតតែមានបុគ្គលដែលជាគំរូហ្នឹងបណ្ដោះស្មារតីពួកគេនឹងបានជាគេខ្លះហ្នឹងគេបរទេសដតេដែលគេចង់ផ្លាញយើងគេជាយើងបាត់បង់ប្រវត្តិដូនតារបស់យើងនោះណាអ្នកណារស្នេហាជាតិគេលៀបពណ៌ទៅជាក្បត់ជារស់ទៅហ្នឹងព្រោះគេខ្លាចកូនខ្មែររបស់យើងដឹងអាឡៃហ្នឹងដឹងថាណាដូនតារបស់ខ្លួនក៏តស៊ូយ៉ាងម៉េចក៏ផ្ដោតគំរូដល់យើងយ៉ាងម៉េចបដោះទឹកចិត្តនឹងតាមយល់នេះអញត្រូវតែបែបនេះអញត្រូវតែបែបនោះតាមពួកគេតែដល់ពេលបើកសិលឹកសុភើទៅគ្មានប្រវត្តិសាស្ត្រដូនតាណាមួយដែលគួយត្រេកអរសោះសើតែក្បត់ជាតិទាំងអស់គេលៀបពណ៌ទៅចឹងអានេះក្បត់ជាតិអានោះក្បត់ជាតិលុនណល់ក្បត់ជាតិអីចឹងជាដើមដល់ពេលយើងទៅក្នុងផ្លូវហ្នឹងអីក្បត់ជាតិសត្វណាក៏ក្បត់ជាតិណាក៏ក្បត់ជាតិអាធម្មជាតិពីក្នុងដែលថាអញត្រូវតែធ្វើបែបហ្នឹងទៅតាមដូនតារបស់អញវាអត់មានវាអត់មានគំរូនាំមុខវាទៀមទាត់មានគំរូនាំមុខដែរវាអញ្ចឹងហ្នឹងការមានគំរូនាំមុខនេះវាជាហេតុបណ្ដុះស្មារតីពួកអ្នកក្រោយក្រោយឲ្យទៅតាមអញ្ចឹងបានថាកត្តាទី1ដឹងពីប្រវត្តិសាស្ត្រកត្តាទី2យុវជនត្រូវសិក្សាពីទស្សនវិជ្ជាដល់ពេលកត្តាទី3ហ្នឹងត្រូវមានជនជាគំរូនឹងនាំមុខផងដូចយកឥឡូវនេះបើសិនបាទញោមចំនួនអាយុ60 70ហ្នឹងដឹងថាកូនហើយកុំរវល់កុំខ្វល់ខ្វាយគេខ្ញុំជួយមើលកូនចៅរបស់ខ្ញុំក្រោយក្រោយម៉ែអញកូនយាយយ៉ាងអើអញកូនយាយអញកូនយាយយ៉ាងបងអញក៏មិនរវល់តែឯងវាទៅរវល់ហ่ะវាធ្វើដូចតែញោមកូនខ្មែររបស់យើងវាធ្វើដូចតែញោមបើញោមនិយាយប្រាប់វាថាឯងកុំរវល់រឿងសង្គមកុំគិតគូទៅចេះដឹងអីរឿងយ៉ាងចឹងទេញោមមើលកូនចៅរបស់ខ្ញុំដូចតែញោមហ្នឹងតែបើញោមគ្រប់គ្នាណាបដោះស្មារតីវានិយាយប្រាប់វាសាងគំរូដល់វាញោមចូលរួមស្រួតស្វែងក្នុងសង្គមរបស់ខ្លួនមកជាមានកូនចៅខ្លះវាមានដំណើរទៅតាមញោមហើយដើម្បីតែរូបអាត្មាក៏បានដឹងអំពីប្រវត្តិរបស់ប្រសំមិនជាមិនដឹងរឿងខុសប្រមាណទេបានដឹងប្រវត្តិរបស់ប្រសំដូចប្រសំគឺជុំហែមជៀវដូចដាច់ពួតតាតជួនណាតអីចឹងណាពួកលោកដែលធ្វើការលះបង់ដើម្បីសង្គមជាតិរបស់ខ្លួនចឹងដល់ពេលចឹងគេហៅថាបានពួកលោកនឹងឯងជាគ្រឿងដាស់តឿនសតិស្មារតីផ្ដល់នៅគំរូរបស់ខ្លួនក៏ចេះតែគិតថាខ្លួនឯងគួរតែបែបនោះគួរតែដូចលោកចឹងបាទទោះជាបានតិចបានច្រើនអីក៏គួរយកលោកជាគំរូយកវាបដោះទឹកចិត្តខ្ញុំតែបើកើតមកហើយគ្មានមេគ្មានបាណាមួយជាគំរូសោះសត្វតែអត់ប្រយោជន៍ប្រវត្តិសាស្ត្រឲ្យអានមកសត្វតែអ្នកអត់ប្រយោជន៍ចឹងចឹងតើទៅមានទឹកចិត្តឯណាតស៊ូវាអត់កក់ក្ដៅខ្ញុំយល់ទេវាអត់កក់ក្ដៅវាលះហេតុលះហើយវាអត់កក់ក្ដៅណាវាមិនដឹងថាយកណាជាគំរូក្នុងជីវិតវាអត់មានអញ្ចឹងបានថាការដែលមានជនជាវីរៈបរោះជាអ្នកឆ្លាញ់ស្នេហាជាផ្ដល់គំរូឲ្យក្មេងៗក្រោយៗនេះផ្ដល់ប្រវត្តិឲ្យពួកវានេះក៏ជាហេតុបណ្ដុះនៅមោទនភាពនៅក្នុងចិត្តពួកវាដែរវាអញ្ចឹងខ្ញុំនឹងទី3ដល់ពេលទី4
ការដែលមានប្រទេសជាតិរឹងមាំការដែលមានដែលការដែលកើតឡើងនៅក្នុងសម័យដែលប្រទេសជាតិនឹងវារឹងមាំក៏វាជាហេតុធ្វើឲ្យកូនចៅដែលកើតនៅក្នុងប្រទេសបែបហ្នឹងរឹតតែមានឥទ្ធិពលផ្លូវចិត្តថែមទៀតខ្ញុំសាកមើលចុះដូចយើងកើតមកក្នុងសម័យបើតើកូនចៅរបស់ខ្ញុំកើតមកក្រលំបាកជីវិតរបស់ពេលពួកគេមួយថ្ងៃមួយថ្ងៃគិតតែរឿងកាពះត្រូវរោគស៊ីរោគស៊ីនឹងសង្កត់ទៅពេលរោគសម្រាប់មិនបានអញ្ចឹងណារោគគៀផងគេបៀតបៀនផងគេរោគរឿងផងឆ្លោះបកែកគ្នាផងបញ្ហានេះបញ្ហានោះដល់ពេលយ៉ាងក្នុងជីវិតរបស់ពួកគេមួយថ្ងៃមួយថ្ងៃរវល់តែរឿងជ្រងតែខ្លួនឲ្យរួចមិនរួចផងពួកការនៅក្នុងប្រទេសមិនរឹងមាំណាដល់ពេលយ៉ាងទៅមានពេលវេលាឯណាបដុកស្មារតីបដុកទឹកចិត្តមនសិការដល់ប្រទេសឲ្យពួកជ្រោឡើងអរវិមានពេលវេលាសម្រាប់ធ្វើការនៅបងវត្តមានយុវជនខ្មែរយើងម្នាក់ៗគិតខ្ញុំរៀនចប់ទី12ធ្វើអីកើតទេយ៉ាងហើយណាត្រូវបានបរិញ្ញាបត្របរិញ្ញាបត្រក៏មិនប្រកាសទៀតថាមានការងារធ្វើបើមានការងារធ្វើគិតណាបើក្រុមហ៊ុននឹងឲ្យធ្វើត្រឹមប្រាក់ខែ300មិនរស់ទេតបថ្ងៃហ្នឹងរស់នៅទីក្រុងរស់ទេប្រាក់ខែតិចណាស់500រស់តាំងតដ1000ឡើងទៅសួរគេថា1000ឡើងទៅអាចនឹងរស់ស្រួលតិចមធ្យមដល់ពេលអញ្ចឹងម្នាក់តម្រង់ទៅរកការងារណាណោះដែលគេនិយមបំផុតបានលុយច្រើនទៅនិយាយគ្រប់ក្រមអីចឹងណាខាង accounting marketing អីចឹងជាដើមគេទៅផ្លូវនោះដល់ពេលបានសម្រេចហើយឧទោសថាបានសម្រេចហើយរកលុយរកកាក់មកព្រោះវាចាប់ដើមដោះគូមានប្តីមានប្រពន្ធបន្ទាប់វាមានប្តីមានប្រពន្ធចាប់ដៃនេះជាសម័យណាចាប់ដៃនេះត្រូវមានផ្ទះនៅសិនហើយត្រូវបានផ្ទះបានឆ្នាំតិចណាស់5ឆ្នាំបន្ទាប់ពីមានផ្ទះហើយយើងដើរជើងទៅទេមិនបានមើលគេមើលឯងផងទៅមានឡានមានម៉ូតូមានលុយផ្ទុកសម្រាប់មើលកូនឥឡូវរមៀនឡានមានម៉ូតូហើយឥឡូវមានកូនមកត្រូវកូនចូលរៀនត្រូវកូនឈឺអីទៀតតែរំតើពួកគេហ្នឹងសំក្តីប្រាថ្នាហ្នឹងយ៉ាងតិចណាអាយុ40តើមានពេលណាងាកមកលះបងវិញបើបដោះទៅទឹកចិត្តទៅក្នុងរឿងដើម្បីខ្លួនតើមានពេលណាថាយើងត្រូវចំណាយជីវិតកម្លាំងពលីកម្មដើម្បីសង្គមម្ដងអត់មានទេដល់យ៉ាងបានអាត្មាថាអ្នកអាកតាដែលកើតមកនៅក្នុងប្រទេសដែលវារងរឿងស្រាប់ហ្នឹងវាជាហេតុធ្វើឲ្យយុវជនដែលកើតនៅក្នុងទីនោះក៏មានកម្លាំងចិត្តខ្លាំងខ្លាក្នុងការលះបង់ខ្ញុំមើលប្រជាជនដែលគេកើតមកនៅក្នុងប្រទេសដែលគេអភិវឌ្ឍគេរស់នៅគេមានលុយស្រាច់គេមានសាលារៀនត្រឹមត្រូវមានពេទ្យមានអីដល់ពេលយុវជនគេសុខភាពក៏ល្អរៀនក៏ឆ្លាតក៏បានគួសសល់ពេលច្រើនដល់ពេលយកគេមានពេលវេលាមកនិយាយគ្នាគិតពីបញ្ហាសង្គមរបស់គេតើដោះស្រាយបែបណាបែបណាដល់ពេលយើងគ្រាន់កើតម៉ែមកព្រាមម៉ែយកទៅដាក់នៅថៃអីក៏មានឲ្យទៅជួយធ្វើការអញ្ចឹងមកជ្រោមកជ្រងក៏ពេលតើពួកគេត្រូវប្រដស្មានអីបែបម៉េចអញ្ចឹងពិបាកណាប៉ុន្តែប្រសិនបើទោះជាមានបញ្ហាខាងការរស់នៅឥឡូវមិនសូវស្រួលក៏ដោយសូមឲ្យ3យ៉ាងខាងដើមឆ្លៀតធ្វើមិនឲ្យបានអញ្ចឹងកតាទាំងអស់នឹងខ្ញុំអាត្មាគ្រប់ខ្ញុំស្ដាប់ចាំមានពេលក្រោយយើងទៅថែមទៀតការដឹងប្រវត្តិសាស្ត្រនេះមួយចំណេះដឹងផ្នែកទស្សនវិស័យទស្សនវិជ្ជានេះពីរការដែលមានជនគំរូមានរូបភាពគំរូរបស់វីរជនជាន់មុនបង្ហាញដល់កូនចៅចំនួនក្រោយនេះទី3ហើយនឹងឥទ្ធិពលនៃប្រទេសការកើតមកនៅក្នុងប្រទេសដែលមានកម្លាំងខ្លាំងហើយជាស្រេចនេះមួយនេះ4យ៉ាងហ្នឹងខ្ញុំដែលសាងនៅមោទនភាពឲ្យកើតឡើងដល់យុវជនផ្នែកខាងក្នុងដល់ពេលកូនខ្មែរយើងកើតឡើងទី1ប្រវត្តិក៏មិនដឹងថាដូនតាណាល្អណាអាក្រក់មិនដឹងថាណាមិត្តណាសត្រូវក៏មិនដឹងទៀតមិនដឹងថាខ្លួនឯងនេះជាធ្លាប់ពូជពងរងរឿងយ៉ាងម៉េចក៏មិនដឹងគេបន្តបាក់អាប់ថាយើងលួចបោះគេក៏មិនដឹង
នឹងទី1អត់ដឹងដល់ពេលទី2ទស្សនវិស័យកុំថាឡើយទស្សនវិស័យសំបីតែចំណេះដឹងផ្នែកបច្ចេកទេសក៏គ្រប់គ្រប់មិនចេះទៀតក្នុងការហើយតែរកទស្សនវិស័យណាអត់មានដល់ពេលទី3ជួនជាគំរូបើកសភៅអានោះបើកសភៅមើលបើកមើលសភៅទៅគេថានេះក៏ខូចអានេះក៏អន់អានេះក៏ខូចអានេះក៏អន់អានេះចេះអានេះយកសិតតែអញ្ចឹងដល់ពេលអញ្ចឹងដូចថាវាមិនដឹងអីត្រូវលវរឿងអញ្ចឹងស្អិតរឿងអត់បានការអញ្ចឹងវាមានថាឯងដូចតាអញ្ចឹងអានោះល្អណាស់លះបងភរផងការងារស្វត្តខ្វាញ់អញត្រូវតែដូចគាត់ហ្នឹងវាអត់មានអានឹងដល់ពេលទី4កើតមកបញ្ហាសង្គមឬសង្គមរស់នៅលំបាកវេទនាការងារសកតក24ម៉ោងរោគាជាធិលុយកាក់ចាយគ្រប់តើតើមានពេលវេលាណាធ្វើគូក្បាលឲ្យសន្លាក់បងសាមកសាងនឹងមនសិការក្នុងចិត្តវាទៅមានទេយ៉ាងបានតែចំនួនខ្មែរយើងពីដើមអ្នកដែលតស៊ូស្នេហាជាតិដើម្បីជាតិគឺច្រើនតែកសងទៅវិញដោយសារលោករស់ស្រួលខ្ញុំត្រូវដឹងដោយសារលោករស់ស្រួលជាអ្នកស្រុកដល់ពេលលោករស់ស្រួលបាយទឹកអ្នកស្រុកចាំស្រាច់វាសល់ពេលក្នុងការមើលសភើសល់ពេលក្នុងការគិតសល់ពេលក្នុងការពិចារណាអំពីពុទ្ធិអញ្ចឹងកម្រិតជាវិញឆ្ងាយដល់ពេលអ្នកស្រុកវិញព្រឹកចេញព្រឹកចូលងាកចេញងាកចូលតើពួកគាត់ទៅប្រដោះស្មារតីបែបម៉េចអញ្ចឹងបានទីចំនួនមុនមុននេះប្រហែលជា100ឆ្នាំមុនអ្នកដែលស្វាត់ស្វាញដើម្បីជាតិទៅជាប្រសងទៅវិញកន្លែងហ្នឹងដែលអាត្មាលើកឡើងញោមស្ដាប់ចង់និយាយថាវាតកតឥទ្ធិពលនៃការរស់ប្រសិនបើយើងរស់លំបាកមួយថ្ងៃមួយថ្ងៃរោគតបាយច្រកប្រះស្ទើរមិនបានតាមមានពេលណាគិតសង្គមហ្នឹងតែបើកើតមកលុយកាក់មានសាលារៀនមានពេលវេលាទំនេរច្រើនមានរឿងអីមិនខ្វល់សង្គមប្រកបជាមានពេលខ្លះសម្រាប់វិភាសាដោះស្រាយបញ្ហាជាតិហ្នឹងត្រូវធ្វើម៉េចបើទៅយើងឲ្យរត់ទៅខ្លាំងឡើងទៅយុវជនគេនៅក្រៅគេមានពេលសម្រាប់គិតព្រោះគេនៅក្នុងគុំឋានដែលវាស្រួលជាងយើងដល់ពេលយើងវាតាំងពេកទៅវាត្រូវគិតរឿងកាពះខ្លាំងជាងមែនទេដូចខ្ញុំទៅធ្វើកម្មកពលករនៅថៃនៅកូរ៉េមានប្រមាណអ្នកដែលចាប់ទូសម្បគិតបញ្ហាមើលតាមដានរឿងជាតិហ្នឹងបើអត់មានទេរួយដៃរួយជើងដេកប្រញាប់ប្រោកឡើងទៅធ្វើការវិញទៅអញ្ចឹងបានគេថាឥទ្ធិពលនៃប្រទេសដែលវាខ្លាំងស្រាច់ហ្នឹងដែលវាស្រួលស្រាប់ហ្នឹងក៏ជាហេតុធ្វើឲ្យមោទនភាពហ្នឹងកើតឡើងដែរដល់ពេលក្មេងខ្មែររបស់យើងមិនស្គាល់គុណតម្លៃថារបស់ខ្លួនវាយ៉ាងម៉េចផងមើលមិនចេញផងដល់ពេលអញ្ចឹងសិល្បៈប្រពៃណីវប្បធម៌ភាសាសំណងប្រាសាទ4ចម្លាក់អីដែលរបស់ខ្មែរយើងគ្មានអាណាធិបតីទេណាដែលវាល្អប៉ុណ្ណឹងកូនខ្មែរយើងអត់ពេញចិត្តទេអ្នកបើសិន BTS អីណាតារាកូរ៉េតារាថៃឬភាគឬអីណាគេអូវឹបវឹបមកគាត់ឆ្នះទេពួកនោះគឺយើងទៅគាត់ជេរប្រាយទៀតដោយសារថាគួរក្បាលរបស់គ្នាវាល្ងងវាសឡឹងឃើញថាគោគោកដែលមានពេលឥឡូវនេះដល់ពេលរបស់ដូនតាយើងវាល្អិតម្យ៉ាងទៅគ្មានអាណាគាត់កកាយប្រាប់គេដូនតាយើងពីមុនទៅដល់កំណត់ខ្ពស់បកកើតអីមួយមួយនឹងកបោកបាយវាល្អិតដល់ពេលកូនខ្មែរយើងកណ្ដឹកវាដល់ដល់ពេលយើងទៅសឡឹងទៅវាមិនដឹងអីដូចមន់ហ្នឹងកាយទៅឃើញគេមុននេះឡើងចាំងប៉ុន្តែវាមើលមិនយល់មិនដឹងស្អីដល់ពេលយើងវាត្រេកអរគេមុននេះទេវាទៅកែវាភ្នែករបស់វាសម្រាប់ទៅចលេសម្រាប់ទៅក្របគ្រោះហ្នឹងដល់ពេលយើងវាត្រូវតែត្រេកអរនឹងចលេសនឹងក្របគ្រោះនឹងហើយបាននិយាយកូនខ្មែរយើងវាចូលចិត្តតែចាប់យកអាស្អីដែលគេប្រទៀនណាឲ្យតែមកពីក្រៅវាបាក់កម្លាំងចិត្តវាខូចចិត្តវាអន់ចិត្តវាលើតែបញ្ហាប្រទេសយើងអញ្ចឹងដល់ពេលយើងឲ្យតែមកពីក្រៅនឹងតែល្អឲ្យតែមកពីក្រៅក្រៅវិទ្យាអញនឹងល្អសពថ្ងៃនឹងអញ្ចឹងខ្ញុំឲ្យតែមកពីក្រៅក្រៅតែពីខ្មែរអញទៅដឹងតែល្អស្អីក៏យកដែរដល់តែមែនតែណាកណាត់គេបោះចោលពីមាត់គេជូនគេបោះយើងសឹងតែល្អជាងបាយទឹកផ្ទះខ្លួនឯងព្រោះវាមានអារម្មណ៍ថាឲ្យតែមកពីក្រៅដឹងល្អអារបស់គេក៏បោះចោលដឹងតែល្អដោយនៅថៃអញ្ចឹងអាវប្បធម៌ស្លៀកខ្លីខ្លីឆ្លងពីអារម្មណ៍ចាប់ដើមសប្តាហ៍ថ្ងៃហ្នឹងគេបង្កើតច្បាប់អសិលសាលាមិនអាចស្លៀកខ្លីទៅសាលាបានទេខោលើខោក្រោមចំណែក
គេចាប់ផ្ដើមហាមផាត់ចាប់ផ្ដើមកវត្តណាគេចាប់ផ្ដើមកវត្តចោលគេខ្មែរយើងចាប់ផ្ដើមយកវិញហើយទៅមកវិញគេដឹងតែល្អដូនតាបង្រៀនឲ្យស្លៀកយ៉ាងម៉េចក្បាច់ក្បោមិនឲ្យវាស្អាតឲ្យវាសមរម្យអត់អត់ត្រេកអរទេតាមពិតទៅសម្លៀកបំពាក់របស់ដូនតាយើងខ្ញុំមុននឹងគាត់បង្កើតថាស្លៀកពាក់បិទបាំងបែបណាឈៀងបែបណាបែបណាមិនមែនបង្កើតឲ្យតែបានទេណាដូនតារបស់យើងគាត់គិតបានវែងឆ្ងាយខ្ញុំសម្រាប់អាត្មាពេលដែលអាត្មាគិតដល់កន្លែងហ្នឹងអាត្មាឃើញថាដូនតារបស់យើងគាត់ឆ្លៀសក្នុងពុទ្ធិគាត់ឆ្លៀសនៅក្នុងចំណេះដឹងរបស់ព្រះអ្នកដែលបង្កើតបព៌ធម៌បែបហ្នឹងណាពីមុនណាមិនដឹងពីណាមកទេប៉ុន្តែតាមការយល់របស់ខ្លួនដឹងថាពួកគាត់ឆ្លាតឆ្លៀសទៅក្នុងវិជ្ជាបែបពុទ្ធិក្នុងពុទ្ធសាសនាហ្នឹងមិនខានឡើយឥឡូវខ្ញុំស្ដាប់ឲ្យតន់អាត្មានិយាយខ្ញុំស្ដាប់តិចអាត្មានិយាយពីរឿងជីវៈរបស់លោកខ្ញុំដឹងថាជីវៈនេះតែមួយឈុតទេពណ៌តែមួយតែបីកណាត់គត់ជ្រុងជ្រុងជីវៈរបស់លោកណាខ្ញុំយល់ពីកន្លែងហ្នឹងសិនចាំអាត្មានិយាយពីរឿងដូនតាយើងគាត់បង្កើតការឆ្លៀកពាក់បែបនេះវាតកតងនេះមិនសម្ពុទ្ធជីវៈរបស់លោកមានតែបីទាំងទេស្បងមួយអាប្រាប់ក្រងនេះមួយអាសង្ឃដីដូចជប៉ុនមួយទៀតហើយជ្រុងជ្រុងខ្ញុំចំណាំមើលចុះឲ្យតែជាបរិខាបោះអ្នកបួសគ្មានទេមូលគ្មានទេខ្វៀងមានតែជ្រុងសតឲ្យតែចេញឲ្យតែចេញខ្វៀងចេញមូលមកហើយគឺមិនមែនបោះលោកទេខ្ញុំចំណាំចឹងឲ្យត្រូវទៅតាមបរិខារបស់អ្នកបួសណាទៅក្នុងវិន័យរបស់ព្រះមានតែជ្រុងទេមានតែជ្រុងចាក់ទៅកោនកាយហើយនឹងត្រូវវែងហើយ4ជ្រុងមិនមែន3ជ្រុងមិនមែន5ជ្រុងមានតែ4ជ្រុងគត់នឹងបរិខាបស់អ្នកបួសហើយពណ៌តែមួយហ្នឹងឯងតាំងអំពីសម័យព្រះហើយពណ៌តែមួយហ្នឹងហើយមិនមែនដូចគេជាប់ទៅលៀតស្អាតទេណាសកាត់ទៀតចាប់ហើយបន្តិចលបៃអស់លេងជ្រុងជ្រុងតាំងពីសម័យព្រះមកតរឥឡូវនៅតែជាទីនិយមរបស់អ្នកបួសចឹងអត់មានមើលទៅដូចថាហេមើលទៅដូចពោះសម័យខ្ញុំតែឃើញជីវរលោកណាពោះសម័យនេះបើកអាវរបស់ខ្ញុំអត់ទេព្រោះការស្លៀកពាក់របស់មនុស្សបដិញតាមការសម័យបែបហ្នឹងតើយើងស្លៀកពាក់មិនម៉េចបែបហ្នឹងស្លៀកពាក់មិនតន់ហៅវាប្រាប់ស្លៀកពាក់ពីដើមស្លៀកពាក់បិទកដៃបន្ទាប់មកបញ្ចេញសាច់បន្ទាប់មកបញ្ចេញអីបញ្ចេញអីធ្វើកៅអៅហ្នឹងដើម្បីបដិញទៅតាមតន់ហៅដល់ពេលយើងមកតោះសម័យណាគេស្លៀកពាក់បិទកដៃបិទអីហ្នឹងគេទៅជាគេថាពួកខួសសម័យពួកបុរាណពួកសម្រាយអីចឹងទៅវិញមកកែវភ្នែកហ្នឹងណាដល់ពេលយើងដើម្បីយើងស៊ីវិល័យតាមគេយើងត្រូវបញ្ចេញតិចម្ដងខ្វៀងរត់រោកដើម្បីបង្ហាញសម្លៀកបំពាក់បោះកវ៉ាបើគេចេញឆ្នាំហ្នឹងខ្ញុំ2ឆ្នាំក្រោយញោមពាក់ទៅគេសោចហើយកុំថាឡើយដល់សម្លៀកបំពាក់សម្បីម៉ូតូឡានការកសាងផ្ទះនាឡិកាខ្សែកការតុបតែងមុខសម្បីតែឲ្យតែយើងទៅយកអាចាស់ពីមុនកុំថាយូរត្រឹមតែ3ឆ្នាំមុនមកបង្ហាញគេឥឡូវគេថាយើងសម្រាប់ឥឡូវព្រោះមនុស្សបង្កើតបរិខាបង្កើតគ្រឿងឧបភោគបរិភោគហ្នឹងបដិញទៅតាមតណ្ហាតណ្ហាវាចេះតែឡើងត្រូវធ្វើមិនឲ្យគាប់តណ្ហាវាចេះបបសាមពុទ្ធព្រះអង្គយល់ច្បាស់ណាស់ព្រះអង្គដាក់ជាកំណត់ថាដាច់ខាតចំពោះជីវររបស់ភិក្ខុអត់មានផ្លាស់ប្ដូរតាមសម័យឡើយ3ឈុតនេះគឺថាប្រើទៅរហូតដល់អស់សាសនាពីសម័យនោះមកទល់ឥឡូវលោកកោសក់ឈុតតែមួយអត់មានមើលទៅគួរឲ្យត្រន់ខ្ញុំអត់មានទេណាលោកនៅតែលោកចឹងអត់មានមើលទៅគួរសម័យទេនៅក្នុងកែវភ្នែករបស់នៅស្រុកមើលទៅលោកអត់គួរសម័យទេលោកសម័យណាក៏ជីវរវិធីក្រុមវិធីក្រងនិងពណ៌សម្បល់គឺតែមួយគត់
មានហួងសម័យអត់មានហួងសម័យតាមឈុតនឹងពាក់ទៅក្នុងពាក់ទៅក្នុងកម្មវិធីក៏ដែរក្នុងកម្មវិធីស្អីសម័យណាក៏ដែរឯង100ឆ្នាំតទៅមានគេជាអប៉ូឡូជាចន្ទោះគ្រប់ប្រទេសដែរលោកនៅតែប៉ុណ្្នឹងអត់ជាទីនឿយណាយរបស់ពួកអ្នកមើលទាំងឡាយឡើយដោយសារព្រះសម្ពុទ្ធកំណត់នៅបរិខានេះណាឲ្យសមល្មមមិនជាឆាតឆាយឲ្យមិនគូឲ្យមិនជាឆាតឆាយជាទីត្រេកអរឲ្យក៏មិនទៅជាគេថាវាលខេលខាវាសក់មកមកពេកគឺថាវាមកសមរម្យអញ្ចឹងមកព្រះអង្គកំណត់មកសមរម្យនឹងតាំងពីនោះមកតរឡើយដល់ពេលអញ្ចឹងបើទោះជាកាមរបស់មនុស្សនឹងចម្រើនប៉ុណ្ណាក៏ដោយត្រេកអាលប៉ុណ្ណាក៏ដោយសម្លៀកបំពាក់បែបហ្នឹងវានឹងជួយកាត់បន្ថយនៅភាពត្រេកអាលរបស់មនុស្សគ្មានលោកណាដែលពាក់បរិខាជីវរឲ្យមើលទៅគួរសង្ហាគួរស្អាតទេខ្ញុំពាក់កៅនឹងចាប់ដើមកើតចំណេះតម្រេតណ្ហាស្រស់សង្ហាភ្លាមដល់ពេលមានពាក់ជីវរគឺសមរម្យអញ្ចឹងមកគឺថាបរិខាដែលប្រសានពុទ្ធដាក់ឡើងវិធីស្លៀកវិធីបិទបាំងខ្លួនដាក់មកហ្នឹងគឺកាត់បន្ថយនៅតម្រេតណ្ហានឹងទៅមកដូនតាយើងគាត់ប្រហែលជាចឹងសម្លៀកបំពាត់សម្លៀកបំពាក់របស់ពួកគាត់ខ្ញុំបើនរណាមួយស្លៀកពាក់បែបបបធនដូនតាយើងនៅក្នុងសម័យបែបហ្នឹងជាស្ត្រីវិញមើលទៅគួរឲ្យគ្រប់ហ្នឹងដើរជាមួយគ្នា10នាក់បើសិនបើស្រីខ្មែរស្លៀកពាក់ហូលផាមួងស្លៀកពាក់សម្លៀកបំពាក់ក្បាច់ដូចដូនតាយើងក៏ស្លៀកពីមុនមនុស្សប្រុសទាំងឡាយអត់ហ៊ានពៀននេះអាត្មាក៏ជាមនុស្សប្រុសដែរបើមើលទៅស្រីណាស្លៀកខើចលើខើចក្រោយមានអារម្មណ៍ដូចមើលងាយមានអារម្មណ៍ដូចមើលងាយថាចិត្តតែគិតថាស្ត្រីផែជាចេះផែជាយោអារម្មណ៍មើលងាយលោកលន់ហ្នឹងកើតឡើងភ្លាមមកតម្រេកដេកអារម្មណ៍មើលងាយហ្នឹងកើតឡើងលើបុគ្គលនឹងភ្លាមមកតែប្រសិនបើឃើញស្ត្រីណាញោមណាដែលគាត់ស្លៀកពាក់បែបរំទុំតាំងពីដំណើរអីចឹងគឺថាចង់បដោតចិត្តគិតទៅក្នុងរឿងមិនត្រឹមត្រូវក៏ទៅរួចដែរវាដូចជាអៀនអៀនក្រែងក្រែងដូចគោរពពួកគាត់មិនដឹងអស់ហ៊ានគិតប្រៀបប្រាស់ទេសម្លៀកបំពាក់របស់ដូនតាយើងគ្រាន់តែដាក់ភ្លាមហ្នឹងជួយកាត់បន្ថយជួយទប់នៅតម្រេកតណ្ហារបស់មនុស្សមិនថាមនុស្សនឹងតើតម្រេកតណ្ហាធ្លាក់ទៅក្នុងសម័យណាក៏ដោយបរិខាររបស់ខ្មែរយើងបើយើងស្លៀកអីចឹងខ្ញុំសង្កត់ថាជួយកាត់បន្ថយនៅការចាប់រំលោភនៅការបំពានផ្លូវភេទក្នុងទីនេះតែដល់ពេលយើងឥឡូវបញ្ចេញសັດបញ្ចេញក្បាលពោះដើរប្រហែលតិចលោកម្លាប់លោកម្លាប់រួមច្រៀងបញ្ចេញនេះបញ្ចេញនោះរឿងតារាអីចឹងគ្រឿងញៀនផងអីផងទៅវីដេអូអាភិយយ៉ាងផងទៅបោបញ្ចូលគ្នាទៅឃើញនេះតែបើយើងនៅក្នុងតម្រុំអសមរុំមិនមែនថាវាដូចមេកត្រាញទេលេបពាក់មកសមរុំយើងកែប្រែអីតិចតួចមកឆ្នៃវាមកស្អាតមកសមរុំចឹងស្ត្រីខ្មែរស្លៀកបែបហ្នឹងប្រហែលជាបរោះខ្មែរមិនជាត្រេកត្អាលទៅក្នុងរឿងហ្នឹងហ្នឹងវាជួយកាត់បន្ថយនៅតម្រេចរបស់មនុស្សការបំពេញផ្លូវកាយការបំពេញផ្លូវចិត្តដូចជាបោលោកចឹងគ្មានណាមកត្រេកត្អាលលោកទេខ្ញុំគ្មានណាមកត្រេកត្អាលលោកទេវាមានតិចណាស់ការមើលទៅសពុទ្ធជីវររបស់លោកមើលទៅដូចថាវាអត់រត្រេកអត់កើតរយត្រេកត្អាលទៅកើតវាឃើញថាធម្មរូបសម្លៀកបំពាក់របស់ដូនតាយើងក៏មើលទៅឃើញចឹងដែរយ៉ាងបានទីខ្មែរយើងមិនទៅចេះចាប់លោកអីគ្នានោះទេពីមុនមុននោះមានតែចាប់លោកឯណាខូចខលអីចឹងអត់ទេគ្រប់គ្នាសង្ហត់ដល់ពេលយើងឥឡូវអូទទួលយកអបពធគេអាគ្នាបកកើតនឹងអីហ្នឹងគ្មានកម្រិតជ្រាវជ្រៅឯណាដូចខ្មែរយើងទេដឹកឃើញស្លៀកមិនស្លៀកចឹងឲ្យតែថាត្រេកត្អាលចេះស្លៀកជួនកាលទៅលែងទៅស្លៀកទេសល់តែកណាត់ប៉ុនបាត់ដៃបាំងប្រមុខទីក្រោយទេដល់ពេលលទ្ធផលឯបានមកយ៉ាងម៉េចនឹងវល់អ្វីដែលអាត្មាចង់និយាយហ្នឹងខ្ញុំយើងញោមបានយល់ថាបើសិនជាយើងវាមិនដឹងថារបស់យើងវាជាយ៉ាងម៉េចផងវាមានគុណតម្លៃវាមានសារៈយ៉ាងម៉េចផងតាមបុតនៈភាពវាកើតមិនកើតវាមិនកើតទេ
ដោយកែវមណីអញ្ចឹងល្អអស់យ៉ាងអាចយកទៅប្រើជាស្អីក៏បានទិញអីក៏បានឆ្នៃជាអីក៏បានទៅប៉ះចំមាន់វាមិនយល់កាយទេបងតើវាទៅត្រេកអកែវមណីនឹងទៅអីវារសាទៅអីវាវាមិនយកភ្នែកមើលផងវាដាចោលបាត់ហើយកូនខ្មែរយើងអញ្ចឹងគ្មានអាណាទៅបញ្យល់អំពីលក្ខណៈពិសេសនៃវប្បធម៌របស់ខ្មែរយើងថាវាយ៉ាងម៉េចយ៉ាងម៉េចផងដល់ពេលពួកគេកើតមកទៅរស់នៅតាមអំណាចធ្វើចិត្តហ្នឹងដល់ពេលយើងឃើញអាណាល្អយកនោះអាណាដែលគ្រូចង់ចេះយកទីបំផុតលទ្ធផលដែលបានមកជាពូជសាសមួយដូចលបាយមនុស្សអញ្ចឹងថៃក៏មិនចំយួនក៏មិនចំខ្មែរក៏មិនចំអឺរ៉ុបក៏មិនចំសពថ្ងៃមិនដឹងនៅណាទេភាសាក៏ចាប់ដើមហ្នឹងមិនដឹងថាគុណសម្បត្តិរបស់ភាសារបស់ខ្មែរយើងវាល្អិតល្អន់វាក្រិតក្រមយ៉ាងម៉េចក៏មិនដឹងទៅសរសេរឡាតាំងតិចអង់លេតិចនៅក្បែរសរិនហ្នឹងនិយាយបែបថៃតិចទៅក្បែរឡាវនិយាយបែបឡាវតិចថាវាអត់ត្រេកអររបស់ខ្លួនវាមិនដឹងថាខ្លួនឯងវាល្អយ៉ាងម៉េចបើតាមពួកគាត់បានទៅសិក្សាក្នុងរឿងភាសាហ្នឹងទីប្រហែលជាខ្លាំងភាសាខ្មែរងប់ភាសាខ្មែរយើងច្បាស់លាស់ណាសង្កថានេះបណ្ដាភាសាលើលោកដកតបល័យចេញនេះគោរពរៀបច្បងដកតបល័យចេញនេះដកតបល័យសង្កត់ចេញមានភាសាខ្មែរទៀតយើងដែលមានអក្សរច្បាស់លាស់សូរសៀងច្បាស់ញោមចំណាំមើលជនជាតិខ្មែរបើគាត់រៀនភាសាអង់គ្លេសបើសិនតែគាត់មិនមែនរៀនភាសាលេចង់និយាយថាបើគាត់ទៅរៀនភាសាដទៃភាសាអីក៏អានបានដែរញោមខ្មែរយើងទៅអានយូនក៏ច្បាស់ដែរទៅអានចិនក៏ច្បាស់ទៅអានអង់គ្លេសក៏ច្បាស់ទៅអានថៃរត់ច្បាស់ទៀតទៅអានភាសាលើលោកហ្នឹងអក្សររបស់ខ្មែរអាចប្រកបបានទាំងអស់បើថៃវិញអត់ទេថៃចឡងពីយើងអត់គ្រប់គ្រាន់ប្រកបអត់ទៅទេដូចភាសាអង់គ្លេសថៃនិយាយខ្លះត្រូវតែវានិយាយវាអត់មានអក្សរសម្រាប់ប្រកបអញ្ចឹងអូថោដូចពាក្យ go អញ្ចឹងវាមិនដឹងត្រូវប្រកបយ៉ាងម៉េចព្រោះថៃវាអត់មានហោជើង go ហ្នឹងផងគុំគ្នាចេញមិនចេញសូរ go វាអត់មានថៃនេះ go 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 វិញកូតកូតវិញគេនិយាយកូតកូតវាមានត្រមកវាអត់មានកៈហ្នឹងអាវាមានសូរ kẹ ហ្នឹងណាយើងកៈផងខៈផងគៈខៈអញ្ចឹងវាមានច្រើនសូរបត់បែនឆ្វេងស្ដាំស្រាក់ក៏ច្រើនយើងចង់ប្រកបទៅអាណាក៏ទៅបាននៅពេលថៃគ្នាវាក្រុមយកទៅប្រកបវិញប៉ែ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 បើសិនបើពួកគេបានទៅសិក្សាអំពីអសរសាស្ត្ររបស់ខ្មែរទេស្មានថាស្រឡាញ់អសរខ្មែរក៏បានមិនត្រេកត្អាលទេទៅសេអសរគេនោះតែកូនខ្មែរយើងដូចដឹងស្រាច់ហើយខ្ញុំមានដឹងអីសរដល់ច្រើនដូចមន់អញ្ចឹងកើតមកកែវមណីក៏មិនយកមាសក៏មិនយកពេជ្រក៏មិនយកយកតែចលេននោះទៅអាណារបស់សម្រាមកតិកតិនឹងទៅយកវាអញ្ចឹងអញ្ចឹងបានជានិយាយឲ្យខ្ញុំយល់ពីដំណើរតាមតងថាដែលមានមោទនភាពនោះវាតរតើយើងនឹងយល់ដឹងដែរដឹងប្រវត្តិសាស្ត្រដឹងពីគុណសារៈដឹងពីទុក្ខនៅរបស់ដូនតារបស់យើងនោះបានមោទនភាពនោះវាអាចកើតវាមានអាស្រ័យជន់គំរូដឹកនាំមុខនឹងផងអាស្រ័យទស្សនៈវិស័យនឹងផងអាស្រ័យការរស់នៅសប្ងៃវិសម្បទាដល់ព្រមសល់ពេលសល់វេលាសុខភាពល្អនឹងផងមានអាណាបៀតបៀនអីយ៉ាងផងបោកទៅចូលគ្នាណាញោមបានមោទនភាពវាកើតខាងក្នុងអានឹងវាអាស្រ័យនេះចឹងញោមជាពុកម្ដាយនិយាយពយល់ប្រាប់វាខ្លះទៅញោមបើមិនបានអីក៏ដាស់ទឿនកូនអើយកូនឯងកើតមកហ្នឹងជីទីពឹងដល់គេផងត្រូវគិតគូរដល់អ្នកចិត្តខាងជួយដឹងជួយលើអើធ្វើសង្គមយើងអញ្ចឹងយ៉ាងហើយនោះក៏និយាយភាសាប៉ុណ្ណឹងបើតែម៉ាត់ណានិយាយឡើងណាកុំរវល់កុំយកឈ្មោះកុំទៅមកមេងកុំយកខ្លួនទៅពន់ភ្លើងនិយាយឡើងណាពងមន់កុំជុលថ្មភាសាខ្មែរយើងណាអ្នកហ៊ានស្បែកដាច់អ្នកខ្លាចស្បែកជាចាញ់ជាព្រះឈ្នះជាមារមានតែការនៅស្ងៀមទេទើបសក់ខន្តីទៅកូនឯងលើតែអញ្ចឹងសម្សំកូនខ្មែរយើងអាត្មានិយមស្រាប់ផងទៅម៉ែអើយាយចឹងទៀតសម្ពាធការងារក្នុងគ្រួសារថែមទៀតគាត់ទៅខ្វល់ខ្វាយសង្គមមិនអី
ដល់ពេលអត់ខ្វល់ខ្វាយសង្គមលទ្ធផលចុងក្រោយគឺស្អីយើងនឹងបាត់ពូជសាសន៍ដូចចម្ប៉ាអញ្ចឹងដល់ពេលយើងរស់នៅអត់មានគេហៅថាអិសរភាពខ្លួនឯងអធិបតីលើខ្លួនឯងទីបំផុតយើងរស់នៅអាស្រ័យតែគេឲ្យរស់ពេលនោះឯងឱកាសក្នុងការរកកម្មគុណរកកម្មសុខវាទៅមានទេអញ្ចឹងខ្ញុំដូចយើងទៅដល់ថៃអញ្ចឹងមានណាទៅដល់ថៃរកស៊ីថ្កុំកើតាទីមហាសុភ័យអត់ដែលយើងក្នុងនេះមិនចេះគេអត់ទេ10000អ្នកគឺចេះគេតែ10000អ្នកនោះគ្មានណាមួយបានមកបានមកមួយទេព្រោះយើងមិនមែនជាអធិបតីយើងមិនមែនជាម្ចាស់ប្រទេសយើងអត់មានអធិបតីយើងមិនមែនមានកន្លែងយើងឈរដល់ពេលអញ្ចឹងគិតឲ្យវែងឆ្ងាយលើប៉ុណ្ណឹងទៀតបន្ទាប់អំពីយើងរកកម្មសុខរកទិដ្ឋធម្មិកសុខសាមីសសុខមិនបានទេចូលបុណ្យកុសលការបំពេញបុណ្យកុសលការចំណាយពេលវេលាទៅអប់រំផ្លូវចិត្តបង្កើនបញ្ញាផ្នែកពុទ្ធិស្វែងរកសច្ចធម៌ទៅរួចអត់អត់ដល់ពេលយ៉ាងសាបសូន្យគ្រប់យ៉ាងដូចយើងឈរកន្លែងអល់កន្លែងយើងអល់ស្ដីផុសក្លិកក្លុកតែយើងទៅធ្វើអីកើតសេះអសកើតនេះអត់គូគំនូកើតនេះអត់អត់ទេឬថាយើងឈរក្នុងព្រៃមុខខំផងសុចផងបលាចាក់ផងតែញោមមានអារម្មណ៍នឹងណយមានអារម្មណ៍នឹងណយសម្រាប់ធ្វើការអត់យើងក្តៅផងយើងស្រេកទឹកផងនៅកដាលវាលកំពុងតែហេវហត់តែយើងទៅធ្វើកិច្ចការមួយបានសម្រេចទេអត់ដូចនេះកាលណាក្តីទុកកើតមានក្នុងបច្ចុប្បន្នហ្នឹងទៅនៅពៀនក៏ខ្វៀងឋានសួគ៌នឹងក៏ខ្វៀងដែរកន្លែងហ្នឹងនិយាយនឹងព្យាយាមផ្ដាំទៅពួកអ្នករៀនធម៌នេះដែលគេចំណាំនិយាយថាយើងជាអ្នកបួសជាអ្នករៀនធម៌រៀនអាក្នុងមានពុទ្ធសាសនាទៅលវលអីរឿងចឹងចឹងណារឿងសង្គមរឿងស្អីនឹងនាំទៅភាពក្តៅសាហាយផ្លូវចិត្តសូមគិតឲ្យវែងឆ្ងាយជាងនឹងបន្តិចតែលោទីបំផុតទៅវាអត់មានកន្លែងសម្រាប់អង្គុយសមាធិក្នុងហោអញ្ចឹងណាវាអត់មានកន្លែងក្នុងទៀតណាយើងគិតថាយើងកុំលវលរឿងទាំងពួកយើងនៅតែអប់រំចិត្តទៅក្រែងលោវាអត់មានកន្លែងអប់រំចិត្តភ័យកន្លែងហ្នឹងតាបាននិយាយថាត្រូវយល់លំដាប់លំដោយនៃក្តីសុខក្នុងផងថាវាទៅអ្នកតំណងនេះយ៉ាងម៉េចមកវាខ្លីខ្លីទៅដូចតែកំណត់ខ្លីណាគិតវែងឆ្ងាយទីនេះញោមឥឡូវបណ្ដឹងចាស់ញោមអាត្មានិយាយពីរឿងកត្តាដែលនាំឲ្យមោទនភាពកើតឡើងក្នុងចិត្តហ្នឹងបណ្ដឹងចាស់វាមិនបានគ្រប់ជ្រុងជ្រោយទេបណ្ដាបានខ្លះឥឡូវញោមសួរនាំវិញញោមអាចសួរនាំបានហើយអាត្មាក៏មិនឆ្លើយគ្រប់សំណួរដែរសំណួរណាដែលសំគួរឆ្លើយទៅឆ្លើយញោមក៏មិនសួរនាំបានអាត្មាមិនទាន់បិទកាលហើយឆ្លើយសំណួរញោមដល់លោកបងកណ្ណាសូមសួរខ្លះប្រសិនបើជាបុរសហើយត្រូវរៀនអ្វីមុនព្រោះវិន័យកណ្ណាចេះខ្លះខ្លះហើយតើគួររៀនអ្វីមុនបុរសហើយត្រូវរៀនសិក្ខាបទរៀនច្បាប់គេហៅថាចារិតចារិតសិលបុរសសិក្ខាបទវិច័យជាទី2មួយគេហៅថាចារតៈវិន័យមួយទៀតគេហៅវិរតៈវិរតៈគឺអ្វីដែលពុទ្ធហាមដោយរឿងសម្លាប់សត្វហ្នឹងហាមសម្លាប់ហាមលួចហាមអីហាមអីហ្នឹងអាហ្នឹងគេហៅប្រភេទពូវិរតៈត្រូវរៀនអស់ថាពុទ្ធហាមអីខ្លះដល់ពេលទី2ដែលត្រូវរៀនអំពីចារតៈអ្វីដែលត្រូវបំពេញតកតោនឹងកម្មដ្ឋានតកតោនឹងទុដងតកតោនឹងវត្តបដិបត្តិជាមួយគ្រូឧបជាចារតកតោនឹងដំណើរនៃការបណ្ឌបាតនៃការប្រកបអាជីព
រៀនអំពីស្អីទៅដែលថាប្រព្រឹត្តទៅវាទៅជារឿងបាបធម៌ណាត្រូវទឹកអាគមអោបអានថាវាត្រូវអត់រីគេនោះវាត្រូវអត់អីចឹងណាហើយខ្លួនឯងក្នុងនាមជាអ្នកបួសហើយថាបើទៅរកស៊ីជាមួយអ្នកស្រុកទៅជាគ្រូមកទូទៅនោះវាត្រូវអត់ទៅរៀនខ្លួនហ្នឹងទៅរៀនឡើងហ្នឹងខ្ញុំទៅសិក្សានៅក្នុងពូវីរតៈហ្នឹងទៅអើនៅក្នុងរាជរតៈសិក្ខាបទហ្នឹងទៅទៅបួសទៅដឹងហ่ะលោកឲ្យរៀនទៅបួសក្នុងសំណាក់ធម៌វិន័យទៅលោកឲ្យរៀនវិញខ្ញុំសួរអាត្មាចឹងអាត្មាមិនដឹងប្រាប់អំពីអីប្រាប់អីខ្ញុំត្រូវរៀនចារតៈសិក្ខាបទនិងវីរតៈសិក្ខាបទពីរបន្ទាប់ពីរៀនដល់ហ្នឹងហើយណាចាំចាប់ដើមសិក្សាក្នុងបសោតហើយនឹងសិក្សាពីធម៌បាទត្រូវរៀនពួកនឹងសិនទៅញោមអាចសួរនាំបានញោមចឹងមែនហើយកុំថាឡើយសាមញ្ញជនសម្បីពលស័តក្នុងជាតិខ្លះក៏នៅប្រតិប្រទេសក្នុងរឿងរុកញោមខមមិនសួរនាំបានញោមអាត្មាមើលខមមិនញោមតិចហេតុអ្វីក៏បងមិនដែលឲ្យអ្វីកណាមិនដែលដាប់ស្គាល់កណាតែស្រឡាញ់ជ្រះថ្លាវាឥឡូវមិនថ្មមិននិយាយរឿងថ្មនិយាយរឿងអ្នកផ្សេងចុះចង់និយាយថាសេចក្តីគោរពសេចក្តីស្រឡាញ់សេចក្តីជ្រះថ្លាហ្នឹងវាមិនមែនតាក់ទងនឹងការឲ្យទេចង់និយាយថាវាមិនមែនថាតើតើឲ្យរបស់ហ្នឹងវាមិនមែននិយាយចឹងទេវាមិនចឹងទេសេចក្តីជ្រះថ្លាសេចក្តីគោរពក្នុងពេលខ្លះវាតាក់ទងថាយើងស្រឡាញ់ឃើញគេជាបុគ្គលល្អបើទោះជាគេមិនជាប់ដល់យើងក៏ដោយដោយដែលជ្រះថ្លាក្នុងព្រះអញ្ចឹងដូចទេវតាមានព្រមដែលគាត់ពេញចិត្តជ្រះថ្លាក្នុងព្រះខ្លះហ្នឹងគាត់មិនបានទទួលបច្ច័យពីព្រះផងប្រពន្ធមិនបានទៅអនុគ្រោះព្រះអង្គទៅអនុគ្រោះគាត់ទេប៉ុន្តែគាត់ហ្នឹងពេញចិត្តដែលថាឃើញថាប្រពន្ធជាបុគ្គលដែលមានសេចក្តីករុណាទូលំទូលាយក្នុងការសង្គ្រោះសត្វលោកអញ្ចឹងបើទោះជាមិនធ្វើដោយគាត់ប៉ុន្តែគាត់ជ្រះថ្លាវាមិនមែនថាតើតើយើងបានធ្វើទៅចំពោះបុគ្គលហ្នឹងហើយបានបុគ្គលនឹងជ្រះថ្លាចំពោះយើងមិនមែនទេអាសេចក្តីជ្រះថ្លាសេចក្តីពេញចិត្តនឹងវាអាចកើតឡើងដែលហេតុត្រង់ថាយើងឃើញថាបុគ្គលនឹងវាប្រសើរវាអញ្ចឹងណាបានយើងជ្រះថ្លាទៅបើដល់សេចក្តីជ្រះថ្លាពេញចិត្តប្រភេទទៀតវាកើតចេញអំពីសេចក្តីល្អរបស់បុគ្គលនឹងធ្វើចំពោះយើងតែម្ដងដល់ពេលអញ្ចឹងការដឹងគុណក៏វាកើតឡើងក្នុងចិត្តសេចក្តីជ្រះថ្លាក៏វាកើតតាមនឹងផងលោកអ្នកខ្លះដែលគាត់ដឹងគុណព្រះសង្ឃជ្រះថ្លាព្រះសង្ឃដោយសារអីដោយសារកត្តាពីរទី1គាត់ត្រឡប់ឃើញថាព្រះសង្ឃជាមនុស្សដែលល្អអញ្ចឹងទៅដល់ពេលកត្តាទី2មកពីគាត់បានទទួលគុណសម្បត្តិគុណប្រយោជន៍ពីចំណេះដឹងពីធម្មទេសនាបង្ហាញផ្លូវដល់គាត់អញ្ចឹងណាបាទជាគាត់ជ្រះថ្លានោះប៉ុន្តែអ្នកខ្លះទៀតគាត់មិនមែនជ្រះថ្លាព្រោះបានទទួលប្រយោជន៍អីទេប៉ុន្តែគាត់ត្រឡប់ឃើញថាវាល្អអញ្ចឹងទៅអ្នកលះបង់ជួយគេអញ្ចឹងណាគាត់ក៏ជ្រះថ្លាទៅដូចយើងកើតមិនទាន់វីរៈបរិយយើងពីមុនប៉ុន្តែក្តីជ្រះថ្លាក្តីគ្រប់ក្នុងចិត្តក៏វាកើតឡើងដោយសារឃើញថាគាត់ជាមនុស្សល្អលះបង់ដល់កូនខ្មែរណាបាទនេះយើងពេញចិត្តទៅបើទោះយើងបានទទួលប្រយោជន៍ផ្ទាល់ពីគាត់ក៏ដោយញោមអាចសួរនាំបានញោមអាត្មាចាំញោមសួរហ្នឹងហើយឡាយមិនយូរទេបុកត្រៃសងួរ2 3អាត្មានឹងបិទឡាយព្រោះមិនមានការឡាយលើកក្រោយទេ
ញោមអាចចូលនំបានញោមចូលបានឃើញញោមសួរអីទៀតទេដូចមានផងញោមត្រូវការសួរអីញោមសួរមកឃើញញោមប្រុសនេះគាត់សួរសួរមករឿងតារៀនថយនេះញោមកណ្ណាសូមទូលសួរព្រះអង្គថាតើធ្វើយ៉ាងណាបានផុតពីទុក្ខសោកជួបហើយព្រាត់ឬនេះរឿងធំណាស់ញោមឲ្យផុតអត់ផុតទុកពីរឿងជួបប្រត់ដំងតតថាយើងរំលត់ហេតុរបស់វាវិញខ្ញុំកើតមកអញ្ចឹងកើតមករឿងដែលមិនអាចជារួចត្រូវចាស់មែនទេផុតមិនបានទេរឿងចាស់ចាស់ទៅហើយបន្តិចម្ដងបន្តិចម្ដងគឺបន្ទាប់ពីចាស់ហើយចាប់ដើមជ្រាណាកាយនឹងលែងប្រព្រឹត្តទៅតាមណាចិត្តហើយជាលែងបានហើយដេកដួលនៅកន្ទេលទីផុតក៏ស្លាប់ទៅរត់កូនប្រពន្ធអ្នកនៅរួមគតុបបែបរករស់ទៅអ្នករៀនស្លាប់គតុបបែបអ្នកស្លាប់ទៅស្លាញ់ជីវិតផងឈឺចាប់ផងអឡោះអឡៃអ្នកនៅរួមផងបើសិនបើចង់ឲ្យផុតរឿងហ្នឹងវាអត់មានថាអេត្រូវធ្វើយ៉ាងម៉េចនោះឲ្យខ្លួនខ្ញុំដែរនៅតែជាខ្លួនខ្ញុំនៅតែមានការកើតប៉ុន្តែមានតែសុបាយនៅតែមានការកើតកើតឲ្យកើតទៀតកើតឲ្យកើតទៀតប៉ុន្តែមកជីវិតដែលកើតកើតមានតែសុបាយសុទ្ធកុំឲ្យមានទុក្ខមានសោកវាអត់អញ្ចឹងខ្ញុំវាអត់ទៅរួចទេព្រោះជាធម្មជាតិតកណាអ្វីមួយដែលវាកើតឡើងវាមានការទៅហើយគេថាត្រៃលក្ខណ៍ណាតាមនិយាយស្ដាប់ឧទោសថារបស់នេះមួយអញ្ចឹងតរំតវាបានរូបប៉ុណ្ណឹងខ្ញុំមិនដឹងថាវាផ្សំពីអីខ្លះទេរូបធាតុណាតរំតវាបានរបស់មកតរំតវាបានចេញរូបប៉ុណ្ណឹងឲ្យយកឃើញដោយភ្នែកមិនដឹងថាវាផ្សំតែរូបធាតុអីខ្លះទេនេះត្រមានប៉ុណ្ណឹងហើយរបស់ហ្នឹងបើយើងមើលដោយរូបភាពខាងក្រៅឃើញថាហាក់ដូចវាជានឹកហាក់ដូចវាដូចនឹងដូចវាថិតថេរអញ្ចឹងដូចដដែលអញ្ចឹងចាប់ស្អែកឡើងកូនអញ្ចឹងស្អែកឡើងកូនអញ្ចឹងខាងស្អែកឡើងកូនអញ្ចឹង2 3ខែក្រោយកូនអញ្ចឹងអត់ពិតទេបើតាមពិតទៅរូបធាតុមួយមួយណាសិតតែមានដំណើរនេះកំពុងតែប្រែប៉ុន្តែប្រែបែបយឺតយឺតប្រែបែបល្អិតតែថាសង្ខារណាអានេះមិនមែនមិនប្រែទេដំណើរទៅរហូតរូបធាតុលើលោកដំណើររហូតចង់និយាយថាបំលាស់បដូរហូតដូចកង់អទេសមួយដែលយើងប្រឡែងទៅលើភ្នំវិលទៅរហូតព្រោះថាខ្លះវាឃើញស្ដែងស្ដែងវាលះហាស់លឿនវាធ្វើឲ្យភ្នែកយើងនឹងវាចាប់បានដូចរូបកាយរបស់យើងមួយឆ្នាំក្រោយមើលក៏ចាប់ម្ដងចាប់ម្ដងមួយឆ្នាំក្រោយមើលក៏ចាប់ម្ដងចាប់ម្ដងប៉ុន្តែរូបធាតុខ្លះដូចថ្មដូចអីអីចឹងវត្ថុបណិតគ្រឿងសំភារៈអីចឹងមើលទៅអត់ដឹងទេប៉ុន្តែញោមត្រូវដឹងថាក្នុងច្បាប់ធម្មជាតិហ្នឹងរូបធាតុមួយមួយតែបំលាស់ទៅរហូតវត្ថុមួយដែលផ្គុំហើយតែមានបំលាស់រហូតបើសិនបើវាមិនដំណើរទៅទេមិនមែនវាចាស់កើតទេវាមានហើយបែកទេអាហ្នឹងក៏ផ្លាស់ដែរនេះទៅរហូតតែមានផ្គុំហើយចាប់ដើមមានការបំលាស់ទៅចាប់ដើមជ្រានឹងការជ្រាអ្វីដែលវាទៅអត់ធុបអត់ឈរដូចថ្ងៃរះហើយទៅលិចរះហើយលិចហ្នឹងនឹងការជ្រា
ដំណើរចាប់ដើមហើយមានទៅហើយទៅហើយទៅទៀតទៅហើយទៅទៀតហ្នឹងអាទៅទៅបន្ទុកហ្នឹងហៅតែជារៀនប៉ុន្តែចម្លែកត្រង់ថាមនុស្សយើងទទួលស្គាល់ថាដែលហៅតែជារៀនគឺសក់ស្កូវក្នុងបាក់ផ្លែកនៃបំផុតបានហៅតែជារៀនតែជារៀនដែលប្រសាមពុទ្ធសម្ដែងមិនអញ្ចឹងឯងគ្រប់វត្ថុតែជារៀនខ្ញុំយល់ពាក្យព្រះដែរគ្រប់វត្ថុតែជារៀនមកដូចអានេះមួយអញ្ចឹងអូអានឹងជារៀនដែរជារៀនដែរតែសម្រាប់យើងឲ្យទៅលើជារៀនតតជីវិតតតសាសហើយជារៀនហ្នឹងដូចខ្ញុំមិនជារៀនទេតតតែឃើញសក់ស្កូវអីអីនោះបានហៅតែជារៀនមិនអញ្ចឹងឯងរបស់មួយដែលមិននៅមិនដុំតែទៅទៅមុខរហូតហ្នឹងហៅថាជារៀនហើយជារៀនជារៀនហ្នឹងគឺសម្ដៅយកលក្ខណៈនៃស្អីក៏ដោយនៅលើលោកហ្នឹងតែតែមានការដំណើរទៅរកការបែកទីបំផុតអាហ្នឹងចាប់ដាប់បំបាយរូបធាតុទៅជាស្អីផ្សេងមែនទេមិនយល់មិនឆាប់ទេប្រកបពីបាត់រូបហ្នឹងហើយ3ទៅ4ឆ្នាំថាយ៉ាងចុះរូបមួយនេះណា3ទៅ4ឆ្នាំគឺលែងមានហើយនេះវាកំពុងតែធ្វើការឲ្យគឺមកបែបល្អល្អរាងកាយយើងគួរចឹងដែរខ្ញុំតែកាលណាមានកើតហើយគឺត្រូវតែមានការបែកជារឿងជិះបានដល់ពេលអញ្ចឹងបើញោមសួរថាធ្វើម៉េចបើយើងកើតមកហើយសំណួរណាបើយើងកើតមករួចហើយប៉ុន្តែកុំឲ្យជួបទុកជួបសោកតើត្រូវធ្វើយ៉ាងម៉េចឲ្យយើងនៅមានអាត្មាបន្ថែមមកណាឲ្យយើងនៅតែជាយើងប៉ុន្តែកុំឲ្យជួបទុកជួបសោកគឺអត់អាចព្រោះវាជាច្បាប់របស់វាដែរនេះចឹងប្រសិនបើវាផ្គុំមកចេញជារូបបែបហ្នឹងហើយតើធ្វើយ៉ាងណាកុំឲ្យមានចរិយាវាអត់ទេរូបធម៌នាមធម៌លើលោកគឺវាមានចរិយាទៅរហូតសម្បីតែតួចិត្តហ្នឹងណាដែលអាត្មាកំពុងនិយាយមួយយប់មិនចិត្តតែមួយរូបនេះកើតលត់ចរិយារបស់វាតែមានខ្ញុំដែលលើគេនិយាយពីរឿងត្រៃលក្ខណ៍នេះអនិច្ចំទុក្ខអនត្តាអាត្មាបញ្យល់ទៅលើវត្ថុនេះមួយមិនទៅហៅថាអនិច្ចំអនិច្ចំនឹងចង់និយាយថាបើវត្ថុនឹងមានឡើងហើយដំណើរដែលវាត្រូវតែទៅអត់ឈប់អត់ឈរទៅរកការបែកហៅថាអនិច្ចំអនិច្ចំអនិច្ចំក្នុងអត្ថាអត់ឋិតថេរទេតែងតែវិលទៅជានិច្ចតែងតែដំណើរទៅរហូតខ្ញុំស្ដាប់តោះនេះវត្ថុនេះមួយនឹងមានអនិច្ចំនៅនឹងត្រាច់គឺថាវាកំពុងតែកើមទៅរកការប្រេះឆាហើយហើយបើវាត្រូវតែប្រេះឆាអញ្ចឹងសួរថាធ្វើម៉េចកុំឲ្យអត់សោកពូសោកទុកវាកើតពីការប្រេះឆាហើយវាកើតពីការព្រាត់ហ្មងតើយើងទៅធ្វើម៉េចថាវាអត់មានធ្វើម៉េចវាអត់មានក្បួនធ្វើម៉េចលើលោកអត់មានក្បួនធ្វើម៉េចធម្មជាតិនឹងវាត្រូវតែអញ្ចឹងវត្ថុនេះមួយមានទាំងអនិច្ចំទុក្ខអនត្តានៅនឹងខ្ញុំប្រាប់អាត្មាអត់ទាន់កុំថាឡើយជីវិតមនុស្សស្បីតានេះវត្ថុមួយមួយលើលោកមិនថាតូចមិនថាធំជានាមធម៌រូបធម៌ទាំងអស់ក្នុងមួយមួយហ្នឹងតែមានលក្ខណៈ3ជាប់ជានិច្ចគេថាលក្ខណៈធម្មជាតិដែលហៅថានិច្ចគឺវត្ថុហ្នឹងតែមានការដំណើរទៅអត់ឈប់ដំណើរទៅណាដំណើរទៅរកការបំបែកដំណើរទៅរកការបាត់ថាយ៉ាងចុះរូបស្ដាប់3ទៅ4ឆ្នាំក្រោយលែងមានហើយមិនដឹងទៅតាមណាមិនដឹងរៀបមិនគើមរបស់វាប្រើរយៈពេលប្រមាណប៉ុន្តែចាត់ទុកថាឧទោសថា3 4ឆ្នាំទៀតប្រកបជាបាត់ហើយនេះទៅជាស្អីផ្សេងទៀតអានឹងលក្ខណៈហ្នឹងគេហៅថាទុកអនិច្ចំហ្នឹងអនិច្ចំគឺអញ្ចឹងដល់ពេលទុកខាងមិនវិញម៉ែយើងទុកខាងអោយអោយទ្រាំបានមិនពេញចិត្តបានទុកមើលទៅស្រួលទេអូខ្ញុំមិនទុកសោះលុយចាយក៏មានស្អីក៏មានអញ្ចឹងណាឥឡូវអំណាចយុសាក៏មានអត់មានទុកអីសោះតរតបាក់អស់ទៅវិញយំសោកដេកអានេះដីមិនថាទុកនឹងទុកយើងថាអញ្ចឹងប៉ុណ្ណាសម្បីតែវត្ថុនេះក៏មានទុកខាងដែរពាក្យថាទុកខាងចង់និយាយថាអត់អាចទ្រាំនៅក្នុងសភាពដើមនឹងបានទេ
ឥឡូវនេះសភាពដើមរបស់វាគឺអ្វីគឺជាដបមួយដបជ័រមួយគ្មានវត្ថុណាមួយដែលស្ថិតនៅក្នុងសភាពបែបនឹងជាប់ជានិច្ចឡើយទេបំផុតទៅຕົកខាងគឺថាបដូរសភាពចាស់បដូរទៅជាស្អីមួយដោយឡែកបាត់ទៀតណាវាផ្សេងពីអនិច្ចំអនិច្ចំគឺថាវាកំពុងដំណើរអនិច្ចំគឺកំពុងដំណើរដល់ពេលຕົកខាងគឺការផ្លាស់ប្ដូរនៅសភាវៈដើមទុក្ខៈក្នុងអត្ថៈទ្រាំនៅមិនបានគ្មានវត្ថុណាមួយដែលវានៅតែអញ្ចឹងឯងມັນយកມັນឆាប់ទេបំបែកគ្នាបំបែកទៅបាត់ហើយនឹងលក្ខណៈទុក្ខៈខ្ញុំទុក្ខៈគឺអញ្ចឹងដល់ពេលអនត្តាវិញតើគេនិយាយថាម៉េចតើនឹងជាអនត្តាដែរអនត្តានៅក្នុងវត្ថុនឹងដែរព្រះសង្ឃពុទ្ធព្រះអង្គបានសម្ដែងព្រះអង្គត្រាស់ដឹងហើយព្រះអង្គបានចង្អុលបង្ហាញការពិតថានៅលើលោកនេះណាមានត្រឹមតែនាមធម៌និងរូបធម៌តែប៉ុណ្ណោះអត់មានអ្វីផ្សេងលើសពីនឹងទេបើឲ្យតថាគតចែកណាចែកដោយសង្ខេបថាពិភពលោកនេះមានតែពីរគត់នាមហើយនឹងរូបពួកចាប់បានមើលឃើញនិយាយងាយធាតុទាំង4ហៅថារូបពួកចាប់មិនបានទេប៉ុន្តែមានពិតដូចចិត្តចេតសិកហៅថានាមនៅលើលោកនោះមានតែប៉ុណ្្នឹងមានតែនាមហើយនឹងរូបអានេះអត់មាននាមទេប៉ុន្តែមានរូបយ៉ាងណាអានេះក៏មានរូបដែរប៉ុន្តែអត់នាមដែរនេះមានតែរូបធម៌នេះអត់មាននាមទេបើជីវិតយើងមាននាមប៉ុន្តែមានតែរូបធម៌ទេដែលប្រសាមពុទ្ធសម្ដែងថាវត្ថុទាំងអស់លើលោកនេះជាអនត្តាទេដើម្បីបដិសេធពាក្យថាអត្តាដែលសត្វលោកទាំងឡាយបានបង្កើតក្នុងគូក្បាលរបស់ពួកគេអញជាអត្តាសត្វមានមែនជីវិតមានមែនបុគ្គលមានមែនបានប្រសាមពុទ្ធប្រាប្រាប់អង្គប្រាប់ថាវាអត់មានទេលើលោកមានតែ2ទេអានេះមានតែ1អាយើងនេះមាន2កុំចូលគ្នា1ក្តី2ក្តីនៅមួយគ្នាក្តីនៅតែឯងក្តីក៏វានៅតែជានាមធម៌និងរូបធម៌អញ្ចឹងវាគ្មានអត្តាដែលជាចំណែកទី3ទេបរិស័ទលោកថាអត្តាវាមានយល់ទេអត្តានឹងវានៅក្នុងគូក្បាលរបស់យើងអត្តាអត្តាទួសត្វបុគ្គលអវ័យដែលវាឋិតហេអមតៈដែលវាផុតចាកអំណាចនៃច្បាប់ធម្មជាតិនឹងវាមានប៉ុន្តែមានទេណាមាននៅក្នុងគូយើងយើងបកើតខ្លួនឯងថាខ្លួនឯងនោះដល់ពេលប្រពុតពីមុនព្រះអង្គយ៉ាងដែរព្រះអង្គយល់យ៉ាងដែរមិនទាន់ត្រាស់ដឹងនោះណាដល់ពេលព្រះអង្គត្រាស់ដឹងព្រះអង្គដឹងច្បាស់ថាការពិតព្រះអង្គកក់ខ្លួនឯងមកយូរហើយព្រះអង្គដឹងថាខ្លួនឯងកក់ខ្លួនឯងយូរហើយតាមពិតនៅលោកនេះវាមានតែរូបធម៌នេះមកធន់ផ្គុំគ្នាក្តីមិនគុំគ្នាក្តីក៏វានៅតែពីរហ្នឹងវាអត់មានអាទី3ដែលហៅថាអត្តានោះអញ្ចឹងបានទីព្រះអង្គប្រាប់ថាលើលោកនេះតែតែជាអនត្តាទេគ្រប់វត្ថុទាំងពួងគឺវាអត់មានអត្តាដូចតែអ្នកឯងដាក់នោះទេដូចតែសត្វលោកថានោះទេខ្ញុំយល់អត់ខ្ញុំស្ដាប់តន់នេះអាទី3អញ្ចឹងអាហ្នឹងក៏មានក៏ជាលក្ខណៈដែលអនត្តាដែរព្រោះវាអត់មានជាអត្តាអញ្ចឹងនៅលើលោកនោះមានតែ4ទេបើនិយាយយ៉ាងដោយការបែងចែករឿងពុទ្ធសាសនាតែមានតែ4ភាគទេពិភពលោកនោះមានតែនាមអាស្រ័យនាមនាមអាស្រ័យរូបរូបអាស្រ័យនាមរូបអាស្រ័យរូបខ្ញុំយល់ហើយ4យ៉ាងរូបធម៌អាស្រ័យរូបធម៌ផ្គុំគ្នាហើយបែកបាក់ទៅវិញនៃដូចរូបធម៌អាស្រ័យរូបធម៌អញ្ចឹងតើវាផ្សប់អីខ្លះទឹកក៏ជារូបធម៌ជាប់ជារូបធម៌អពរសម្បកកដាស់នេះធាតុអីនឹងថារូបធម៌អាស្រ័យរូបធម៌នំដើមឈើជ្រោះទឹកសមុទ្រដែនដីថ្មប្រាសាទរូបធម៌អាស្រ័យរូបធម៌ប្រច័ន្ទព្រះអាទិត្យលើចក្រវាលនេះណាពួករូបអាស្រ័យរូបអនុអានោះមកចំណាយទៅនៃពួកខាងនៃពិភពលោកនឹងមកចំណាយទៀតរូបអាស្រ័យនាមរូបអាស្រ័យនាមដូចនេះ
ដូចរាងកាយរបស់អាត្មានេះរូបអត់ចិត្តអាត្មានេះដកតែចិត្តចេញដួលព្រោះបែកភ្លាមតែបើមានចិត្តនៅផងអានឹងនៅបានចេះនៅទៅចេះទៅមកទៀតដកតែចិត្តភ្លាមបែកភ្លាមអានេះថាថាពួករូបអាស្រ័យនាមចុះនាមអាស្រ័យរូបនាមអាស្រ័យរូបនិយាយពីផ្ទុយម្ដងអាចិត្តចេះតែសឹកហ្នឹងมันអាចនៅនេះបានទេនេះมันអាចអាស្រ័យពួកនេះបានប៉ុន្តែអាស្រ័យបែកពួកយើងនេះបានអាស្រ័យអាទុនអារបៀបហ្នឹងបានប៉ុន្តែมันអាចអាស្រ័យបែកនេះបានអានឹងចំណាយទី3ដល់ពេលចំណាយទី4នាមអាស្រ័យនាមប្រភេទសត្វខ្លះមានត្រឹមតែនាមធម៌ដែលអាស្រ័យនៃសត្វព្រមអត់មានរូបធម៌ទេខ្ញុំអត់មានរូបធម៌ទេអត់មានអាយតនៈអត់មានរូបរាងនិយាយទៅធាតុទាំង4អត់មានឡើយមានត្រឹមតែនាមធម៌ក្នុងគុតហើយក្នុងគុជាជីវិតដែរក្នុងព្រះថាជាជីវិតដែរអាស្រ័យនៃសត្វបំបែងចែកទៅគុំមួយដូចទៅឡែកបរតថេរបស់យើងប្រាប់យើងថាម៉េចថាទេគឺតើតើមានរូបហើយនឹងនាមមិនហៅថាសត្វមិនមានតែមកខាងមិនហៅថាសត្វព្រះថាអត់ថាអញ្ចឹងទេមិនមានតែនាមក៏ហៅថាសត្វដែរអាយើងតើអ្នកថានាមអាស្រ័យរូបអាស្រ័យនាមមិនហៅថាសត្វបើអាពីនឹងបែកពីគ្នាមិនហៅថាសត្វយើងអ្នកថាទេពួកអសញ្ញ័យសត្វនោះណាជាសត្វដែលអត់មានរូបធម៌ឡើយក៏ហៅថាសត្វដែរអញ្ចឹងពិភពលោកនោះមាន4ផ្នែកនាមអាស្រ័យនាមអាស្រ័យរូបអាស្រ័យនាមរូបអាស្រ័យរូប4ភេទនឹងបូកបញ្ចូលគ្នាបង្កើតបានជាពិភពលោកនេះតែបើនៅនិយាយដោយសរុបនាមហើយនឹងរូបអត់មានអនត្តអត់មានអត្តាទេអត្តាគ្រាន់តែជាទិដ្ឋិរបស់សត្វលោកព្រះពុទ្ធត្រាស់ឡើងព្រះអង្គដាក់ពាក្យថាអនត្តាបដិសេធថាពិភពលោកនេះអនត្តាមានតែ2គត់មានតែ2នឹងគត់អត់មានអត្តាជាទី3ទេអញ្ចឹងណាញោមអនត្តាគឺអញ្ចឹងអានេះក៏មានអនិច្ចទុក្ខអនត្តានេះមិននិយាយតែរឿងមនុស្សសត្វទេដើម្បីតែវត្ថុក៏ដោយក៏មានអនិច្ចទុក្ខអនត្តានេះគឺជាលក្ខណៈរបស់ធម្មជាតិឥឡូវប៉ុណ្្នឹងសិនចុះញោមអាអាត្មាបញ្ចប់ការឡាយឆ្លើយសំណួរខ្ញុំមិនដឹងចារៀងហត់ហើយចាំមានពេលក្រោយទៀតខ្ញុំចាំស្វាបញ្យល់ថែមទៀតចម្រើនពរលាខ្ញុំ